ក្មួយចុះអ៊ំអត់កូនហ្នឹងអញ្ចឹងគេដាក់កទ្របខ្នងហ្នឹង1លានកន្លះដាក់រាយអញ្ចឹងហើយសួរថាដាក់ធ្វើអីថាដាក់ឲ្យអ៊ំយកទៅចាយស្រុកខ្មោចទៅមិនរួចទេទៅមិនរួចទេញោមញោមត្រូវចាំយើងកើតមកខោអាវអត់យកមកហោះពេលដែលទៅវិញខោអាវក៏អត់ទៅដែរនៅចោលនៅលើផែនដីនេះទាំងអស់បើដុតឆេះទាំងអស់អញ្ចឹងអាលុយកាក់ប្រាក់កាសហ្នឹងគ្មានយកទៅបានទេចៅសង្កាត់ចាំស្កាត់យកមាន3សង្កាត់អាលុយដែលដាក់ទ្របខ្នងខ្មោចហ្នឹងចៅសង្កាត់ទី1អាចារ្យយូគីបើថាដឹងតកូនចៅដាក់ហ្នឹងមួយថ្ងៃហ្នឹងក៏លឹងឈូសហ្នឹងអត់ទៅណាទេចុះឡើងចុះប៉ុន្មានតានេះទេកុំភ័យមកនិយាយម្ដុំអាត្មានោះទៅណាកលឹងនៅហ្នឹងជួនកាលមើលតែកូនចៅក៏ចុះស៊ីបាយអត់ធ្វើឯងផ្អៀងឯណាមិនផ្អៀងអីផ្អៀងខ្វេះលុយហ្នឹងប៉ុន្តែពេលគេមកតន់តាធ្វើអីដាក់ខ្មោចឲ្យវាស្រួលប៉ុន្តែងាប់បាត់ហើយតានឹងមិនបាច់សើចឌឺទេដល់អើនិយាយកន្លែងហ្នឹងនឹកឃើញចង់អាសើចឥឡូវនិយាយកាត់កាត់កន្លែងហ្នឹងចៅសង្កាត់ទី2អ្នកដុតគឺមេនហ្នឹងហ្មងស្អីក៏ដោយដែលយើងដាក់មាត់ក្នុងមាត់ក្តីខ្នងក្តីជាប់ដៃក្តីមុននឹងគេដុតគេត្រឡប់ដោយអាត្រីដោតឈើវិលលើឈើកុំច្រឡំគ្មានដាក់អាម៉េចទៅអញ្ចឹងច្រឡំធំហើយទៅមិនរួចទេទៅមិនរួចទេញាតិញោមអញ្ចឹងគ្រាន់តែផ្ដាំផ្ញើញាតិញោមថាដល់ដល់ពេលចូលដល់កន្លែងដុតហ្នឹងគេគេដូរមែនទេគេដូរដូរគឺត្រឡប់ចុះត្រឡប់ឡើងអញ្ចឹងស្អីក្រោមខ្នងក៏អស់បើក្នុងមាត់ហ្នឹងឬគេលហៀលីថាមានដាក់មាសគេហែកមាត់ឆ្កឹះបើហែកអញ្ចឹងគេយកដែកអាដែកយើងអាដែកដូចអាដែកប៉ះកង់ឡានហ្នឹងគេយកចាក់ឆ្កឹះចាក់ឆ្កឹះអញ្ចឹងមកទល់មកខ្វេះហើយយកទៅអស់តែបើមានថ្មិញមាសដូចយាយនេះទៀតគេដកហ៊ុចហើយបើមានធ្គាមមាសទៀតគេដកដកមិនចេញអាដាច់ដាប់គេហ្នឹងគេដាក់ឲ្យលេបប៉ុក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 យកចេញមកលាងទឹកដាក់កប៉ាល់ភ្លុចកុំច្រឡំណាមិនអន់ចង់នៅមុំមុំរៀងចាលហើយណាចៅសង្កាត់ទី4ភ្លើងព្រះអាគីអាហ្នឹងតែចូលដល់ហ្នឹងហើយទៅម៉ត់លេវហ្នឹងអស់ឆ្អឹងបើប្រលត់មិនតាន់ផេះបើប្រលត់មិនតាន់ផេះទាំងអស់ឆ្អឹងហ្នឹងប៉ុន្តែសំខាន់ចេះប្រលត់តាន់បានប៉ុណ្ណេះឆ្អឹងលេងមកអទេសេះដល់ពេលហើយហើយប្រមូលបានប៉ុណ្ណេះហើយបានប៉ុណ្ណេះហ្នឹងទេមករងាប់វាស្អីតែលោកកំពុងអទេសអញនៅចិត្តអីវាយអាយ៉ាស់មុខហ្មងមែនគ្មានដឹងស្អីស្អប់ចង់មុនចង់អីចាំលោកទេហើយចាំមុនលោកពងអទេសរមុនងាប់ស្អាណាទទួលកើតអប់ដែរអញ្ចឹងអញ្ចឹងអីមែននិយាយទៅអត់មិនបានចង់អ្វីឲ្យជីផ្អើលរហងអស់ប៉ិនវៃមិនឆ្នេះឲ្យជីទេយាយនេះគាត់ថាកាលមុនមើលឃើញឥឡូវមើលលែងឃើញមើលមិនឃើញអាត្មាក្មេងក្មេងមើលឃើញដល់ចាស់ចាស់មើលលែងឃើញមើលមិនឃើញដូចគ្នាអញ្ចឹងបែរមកវិញចូលមកដល់រឿងយើងវិញទី4ចាយទី4ឲ្យចេះបងចូលក្នុងជ្រោះគឺទ្វាមាត់ហ្នឹងណាហេវស្អីហូបហ្នឹងទៅលុយយើងរួមមកបានមកដើម្បីចាយដើម្បីប្រើប្រាស់ដើម្បីធ្វើបុណ្យខ្លះចាយវាឲ្យច្រើនជាងធ្វើបុណ្យអាត្មាផ្ដាំម៉ែម៉ែចាស់ចាស់ជាពិសេសយាយយាយតាតាកុំធ្វើបុណ្យចូលពាក្យថាកុំធ្វើបុណ្យចូលក្នុងទីនេះបើកូនគេឲ្យ50ម៉ឺនចូលបុណ្យ50000ទុក450,000អា50000ទៀតសងថ្លៃចាក់កតុយលេខគេជពាក់សល់400,000ពុកមកដល់ហើយហើយណាមួយអាត្មាទទួលគេនៅនោះពីររោងទៀតនៅប៉ាំងអាស័យម៉ោង4នៅស្ពានស្លាគូម៉ោង5កន្លះ6ហើយតាមពិតយើងនេះមិនក្រោយគេទេ ប៉ុន្តែបានទេសមុនគេហើយញាតិញោមកុំឆ្ងល់កុំឆ្ងល់ថាវាមិនដែលចដូនចតាណាលោកទេសមិនតាន់សូត្រមុនខ្លះគេនិយាយអញ្ចឹងអារឿងលោកទេសមុនសូត្រមុនក្រោយសូត្រមុនមិនសំខាន់ទេសំខាន់ឲ្យទៅលោកបានមកទេសឲ្យខ្លាចទៅលោកមិនមកទៀតហងដល់តែអញ្ចឹងទៅយើងស្របតាមនឹងទៅហើយមិនបាច់សាពះទេទម្លាក់ដៃចុះសាពះតែដំបងបានហើយអង្គុយធ្វើធម្មតាទៅហើយប៉ុននេះយាយជីច្រើនដល់ហើយយាយជីនេះមុខរៀងឈឺឈឺអ្មេចទេញោមដូចឃើញមុខយាយជីនេះចង់តែងាប់អីហើយចង់ខ្យល់ចាប់អ្មេចហើយអឺឥឡូវនេះបានមកជួបញាតិញោមនៅភូមិតាំងរឹកសីឃើញថាមកច្រើនកកកហើយងាកមិញអាត្មាអង្គុយបន់មួយយប់លើកដៃបណ្ណំឡើងលើប្រាប់ថាលោកតាអើយភ្លៀងមួយមេមកបន់លោកតាឥសីភ្នំបរិយពួកដើមឈើងាប់អស់ហើយយប់មិញដាក់មកឲ្យមកធ្ងន់ហ្មងញោមណាប៉ុន្តែខ្លាចងាប់ដើមឈើប៉ុន្តែអ្នកច្រូតគេជេរឯងគិតទៅធម្មជាតិប្រកបចិត្តសត្វលោកមិនត្រូវទេចឹងមែនទេញោមអាអត់ភ្លៀងពេកគេជេរមេឃចោះមេឃដបល់កាច់ហ្នឹងកាលណាបានវាភ្លៀងដល់អាមេឃភ្លៀងពេកអាអ្នកច្រូតអាអ្នកព្រោះគេជេរទៀតដបល់យោអាថ្ងៃឯងអត់ច្រូតអត់ព្រោះមិនភ្លៀងមកភ្លៀងភ្លៀងចំអាថ្ងៃឯងច្រូតណែវាឲ្យចេះទៅវិញបានតែពិបាកធម្មជាតិផ្គប់ចិត្តមនុស្សលោកមិនត្រូវផងហើយចោះតម្រាំលោកដោយអាត្មាទៅផ្គប់ចិត្តញោមណាត្រូវបើសំដីមិនសូវផ្អែមទៀតនេះរឹតតែផ្គប់ចិត្តលេងត្រូវសុទ្ធប៉ុន្តែអារឿងផ្អែមមិនផ្អែមអាត្មាមិនខ្វល់សំខាន់គេស្ដាប់បានចឹងមែនទេយាយជីចុះមានយាយចង់មានយាយជួយទេអត់ទេមានតែយាយជីទេនេះគឺយាយជីនៅវត្តណាយាយវត្តណាកោះពុនលីប៊ុនលីនៅនេះទេហើយរាល់ថ្ងៃសម្រាប់នៅវត្តដែរអូកូនគេបោះបង់ទេអីអត់ទេកូនគេចេះម៉ាណាកូនគេបោះចោលមិញអេសួរយាយជីខ្លះហ្នឹងថាកំអីមិនទៅទេតែផ្ទះក៏គេយកអស់ដីក៏គេយកអស់គោក៏អស់ខ្សែកក៏អស់ដំបងថាឲ្យគេអស់គេចិញ្ចឹមដល់ទៅពេលគេមានកូនគេទៅគេជេរឌឺកូនរាល់ថ្ងៃគេដឹងតែម៉ែរលុយគេជេរកូនណានាងឯងមួយថ្ងៃមួយថ្ងៃទៀតតលុយប៉ុន្តែឲ្យស្អីអញទេនាងឯងតែយាយគិតចុះគិតឡើងគ្មានជេរអាណាទេជេរអញនឹងនោះហើយមុខដូចយាយជីម្ដុំនេះដល់គិតចុះគាត់ឡើងទេមិនកើតទេមានអាសុំនៃគុណទៅនៅវត្តហើយប៉ះទៅនៅវត្តបំរើលោកក្រន់បន្តិចប៉ុនយាយខ្លះទៅឲ្យលោកបំរើមានយាយជីខ្លះ86ហើយមិនមែនទៅបំរើលោកណាឲ្យលោកបំរើវិញបាទអាណិតគាត់ដែរព្រោះគាត់អត់មានកូនចៅមានកូនចៅហើយកូនចៅពឹងបានប៉ុន្តែថ្ងៃនេះណាម៉ែឲ្យឪទៅណាមិញនេះណាម៉ែម៉ែនេះនេះឪហើយចុះញោមនេះស្អីគេនេះញោមនេះកូនភាសានេះប្តីនេះប្រពន្ធចុះប្តីរៀងក្មេងជាងប្រពន្ធអាយុណាល់គ្នាទេអីអូចំយ៉ាគេថាយកប្រពន្ធបងរស់ស៊ីធូឯងរស់សឹកយកអាយុ60ជាងដែរកែងបានធូងគេមានអីទេសំគ្នាតាស្អាតសឹងអីហ្នឹងណាហើយឪពុកម្ដាយដូចមិនសូវជាចាស់ណាស់ណាទេប៉ុន្តែយាយនេះដូចលៀបថ្នាំទេសក់ហ្នឹងប៉ុន្តែមិនអីទេមើលទៅសំគ្នាតាដីប្រពន្ធ ប៉ុន្តែមុខតានេះមុខដូចរៀងយ៉ាប់ធ្ងន់ណាតាតែនិយាយប៉ែមកឲ្យមិនសូវឲ្យលុយចាយរបស់មិនស្រួលអាត្មានិយាយត្រង់អាត្មាអាណិតឪជាងម៉ែម៉ែឥឡូវអាណិតត្រង់ថាខែបុណ្យខែទៀនកូនគេជូនមក50ម៉ឺន60ម៉ឺនឪឲ្យពួរចិត្តងាប់ដល់ហើយលុយឲ្យទៅយាយយាយឲ្យ20000ហើយសល់ប្រហែលយាយស៊ីដាច់អស់លីចឹងបាទអាត្មាជូនលុយម៉ែឲ្យអាត្មាចែកគ្នាដាច់មិត្តអាត្មាជូនហ្នឹងហើយឲ្យតែអាត្មាជូនគឺចែកគ្នា20ម៉ឺនឪ10ម៉ែ10 100ដុល្លារឪ50ម៉ែ50 200ឪ100ម៉ែ100ឪគាត់ចាយក៏ចាយមិនចាយដំជៀនពាក់ទៅគាត់ផ្សំសំទៅម៉ូតូទិញឲ្យឪមួយម៉ែមួយទូរស័ព្ទឪមួយម៉ែមួយទេរនហៅមួយចាក់ទុយលេខអាត្មាចែកស្មើគ្នាបើញោមស្រីគាត់មិនយកម៉ូតូយកតែមួយអាត្មាដល់បើយកទិញឲ្យទៀតគ្មានអីបានបុណ្យជាងធ្វើឲ្យម៉ែឪសប្បាយចិត្តទេជឿតាមអាត្មានោះអាហ្នឹងបុណ្យខ្លាំងណាស់គ្មានអីបាបជាងធ្វើឲ្យម៉ែឪទឹកភ្នែករាល់ថ្ងៃទេចឹងមែនទេយាយជីណោះហ្នឹងឲ្យតែម៉ែឪសប្បាយចិត្តបុណ្យហើយហើយបើឲ្យម៉ែឪពិបាកចិត្តបាបហើយហើយចង់ឲ្យគាត់អាយុវែងចង់ឲ្យគាត់រស់បានយូរឲ្យគាត់សប្បាយចិត្តទិញបៀមហ៊ូគាត់លេងស៊ីគូថៃទៅបើនិយាយលេងឯងកុំនាងអាត្មានិយាយលេងណាយើងធ្វើយ៉ាងម៉េចឲ្យគាត់សប្បាយចិត្តចិញ្ចឹមផ្លូវកាយចិញ្ចឹមផ្លូវចិត្តផ្លូវកាយបច្ច័យទាំងឡាយ4ដូចប៉ុននេះប៉ុនចម្រើនបជនមិនអញ្ចឹងលោកចានេះផ្លូវកាយបច្ច័យទាំងឡាយ4ចៃវរៈបណ្ឌបាតសេនាសនៈគិលានភេសជ្ជៈបើខ្ជិលទិញទាំង4ហ្នឹងជូនគាត់ឪមួយលានមួយលានម៉ែមួយលានទៅទៅឯណាមែនទេពេលអស់ទេសួរទៀតម៉ែឪអស់នៅចិត្តហើយអស់ហើយថែមទៀតទៅទៅឯណាហើយម៉ែឪសបាយបំផុតពេលកូនដឹងចិត្តឲ្យតែចិត្តដាច់លុយដឹងឲ្យបានមកចិត្តដាច់លុយដឹងឲ្យបានមកទៅធ្វើបុណ្យទៀនក៏កើតទៅបុណ្យផ្កាឯណាទៅសង្ឃទានឯណាទៅរាប់បាតឯណាទៅប្លង់ឯណាអត់ដែលខ្វល់ព្រោះមានលុយហើយដល់អត់លុយមិនបាច់និយាយទេដេកផ្ទះថ្មម៉ាស៊ីនត្រជាក់ឬក៏កង្ហាលមានពូកមានខ្នើយមានគ្រេប្រអប់លូកប៉ាវ7ដងគ្មាន10000ហ្នឹងគាត់ឲ្យវែងឲ្យម៉េចទៅចាស់ណាដូចចាស់ណាហ្នឹងឲ្យតែមានលុយស៊ូមិនដែលឈឺទេអាធ្លាក់ไปលើកម្មចដើអត់ឈឺទៀតហើយបើថាអត់លុយហើយមិនបាច់និយាយមិនបាច់សួរទេបន្តិចឈឺក្បាលបន្តិចវិលមុខបន្តិចខ្យល់ចាប់ឲ្យតែអត់លុយមិនអីម៉ែស្រួលខ្លួនទេរាល់ថ្ងៃសុខសប្បាយអឺមិនសូវស្រួលទេអញកូនអើយកូនឪកូនឯងឈឺនេះអញក៏ឈឺនោះវេលុយឲ្យមួយលានស្អែកឡើងសួរម៉ែមិនអន់នោះអន់តាំងម្សិលកូនដល់បានលុយទៅអន់ហ្មងតែនិយាយម្ដុំនោះទេមិនមែនម្ដុំនេះទេណែចឹងបានថាសំខាន់ញាតិញោមមានទ្រព្យសម្បត្តិយើងចេះចិញ្ចឹមឪពុកម្ដាយផ្លូវកាយផ្លូវចិត្តធ្វើយ៉ាងណាឲ្យគាត់សប្បាយតម្រូវចិត្តគាត់គាត់ពេញចិត្តយ៉ាងម៉េចធ្វើអញ្ចឹងគាត់ចង់ទៅវត្តណាទៅទៅអើគាត់ឃើញគេធ្វើបុណ្យវត្តណាវត្តណីគាត់ទៅមិនរួចចិត្តគាត់ចង់ទៅឡានមានម៉ូតូមានដឹកគាត់ទៅអើធ្វើបុណ្យធ្វើទានលោកចង់គាត់ចង់ស្ដាប់លោកណាមន់លោកនឹងមកដូចបុណ្យនេះចង់បានឡុងចន្ទថាមន់មកហើយឡុងចន្ទថាឆ្នាំនេះអត់ទទួលច្រើនទេ3ហ្នឹងដោយសារក្នុងខែតកែវហ្នឹងណាហ្នឹងមិនតកែវបាំងអាស័យមិនជាប់តកែវស្លាគូមិនតកែវអាហ្នឹងបាន3រាល់ដងបើថាក្នុងខែតែចឹងឆ្នាំទៅឆ្នាំទៅ1 5 6មួយថ្ងៃឥឡូវវាឈឺចកេះវាទៅមិនរួចដាក់ខ្សែក្រវ៉ាត់ឡើងໄວនេះខ្សែក្រវ៉ាត់លោកអបចកេះរឹបយកចកេះក្រងវាឈឺពីក្រោយឡូវរត់ឆ្នាំឃើញហើយចាំមើលទៅវត្តវិញបែបចាប់ផ្ដើមឲ្យឆ្នាំតែគេប្រាប់ព្រឹកមិញហ្នឹងជនជាតិនេះខ្មែរអញ្ចឹងប៉ុន្តែចាមអីចាមជនជាតិចាមគាត់ប្រាប់លើអាត្មាធ្វើតាមគាត់ក្រែងបាត់បើអញ្ចឹងនៅក្តៅកញ្ជោញអូញនោះអញ្ចឹងទៅអាត្មាអត់ទទួលច្រើនទេ បើឆ្ងាយឆ្ងាយអីមួយអញ្ចឹងទៅបើអាចឆ្លងខេត្ត1 2អញ្ចឹងទៅដូចថា1ម៉ោង2ម៉ោងមួយទៀត5 6អញ្ចឹងមកតែបើក្នុងខេត្តចេះអត់អីទេត្រឹម3ហ្នឹងអស់ហើយអត់លើសហ្នឹងទេបើវាពិបាកគាត់ពេញចិត្តតាណាក៏ធ្វើកន្លែងហ្នឹងទៅអ្វីដែលម៉ែឪពិបាកចិត្តញាតិញោមចាំនេះអាត្មាសិក្សាជួបបច្ចុប្បន្នហ្នឹងអ្វីដែលម៉ែឪពិបាកចិត្តធ្វើអ្វីមិនស្របចិត្តគាត់ចឹងមែនទេញាតិញោមគាត់ចង់បានអ្វីហើយធ្វើមិនបានដូចចិត្តគាត់អាកន្លែងហ្នឹងហើយគាត់ឈឺចិត្តហើយតែគាត់ឈឺចិត្តមនុស្សចាស់នេះមិនបាច់និយាយទេគេថាអ្នកចេះអាងវិជាជនពេលលាអាងកម្លាំងសទ្ធិអាងធនណាំងអ្នកចម្បាំងអាងអាវុធអ្នកបុះអាងសីលាកោមហិង្សាអាងស្នែងមុតអ្នកកាន់សាសនាព្រះពុទ្ធអាងផលកម្មអាក្រក់ល្អទេរុអាងស្រែកយំអ្នកធ្វើនំផ្អែមអាងស្ករឈើខ្លីជាងអាងតជនក្រីក្រអាងសុំទៀនគេណាអ្នកផ្សងអាងកម្ពីមេតាវីអាងច្បាប់ចាំអរាអាងខែឆ្នាំស្រីរោងកម្មអាងប្តីផ្ទះកភ្លៀងណានឹងវាអញ្ចឹងក្មេងខឹងអាងយំចាស់ខឹងអាងអីអាងងាប់តែស្អីបន្តិចណាកុំខ្លាំងណាបើអញងាប់មិនឲ្យឃើញមុខពួកឯងគ្រប់គ្នាអញអាសិតតែប៉ុន្តែដូចគេចង់ឲ្យនៅអញ្ចឹងបើតាគ្រាន់មើលកូនឯគេកើតទេគេចង់ឲ្យនៅឯងលេងខ្មោចមកចំហៀងនឹសមកចំហៀងប៉ុណ្ណីអីអីអីកុំធ្វើគ្រាន់បើពេកប្រយ័ត្នគេចម្លៀសចោលណាអញ្ចឹងក្មេងខឹងអាងយំចាស់ខឹងអាងស្លាប់តែស្អីបន្តិចអាងស្លាប់តួយ៉ាងដូចជានៅជាមួយកូនបានជាកូនភាសាខ្លះគេមិនចង់ឲ្យនៅជាមួយហ្នឹងអាម៉ោងគេដេកឯងឡើងអាម៉ោងគេឡើងឯងសម្រានគេដើមស្រួលគេមិនឲ្យអញដេកគេចង់ឲ្យអញងាប់ដល់អាម៉ោងគេដេកឯងឡើងបុកស្លាលន់ទាំងទាំងអានៀបក្តារអឺចុះកូនខ្លះគេនៅផ្សារនោះគេត្រូវការដេកពួនម៉ោង4 5គេមិនឡើងរស់ស៊ីឯងលេងម៉ោង2ជូរមាត់អីអានលូក៏គ្មានអាស្លាក៏មាត់រាវបានមកបន្តិចលេងមកទាំងទាំងទាំងនិយាយនោះនោះនិយាយបាត់និយាយមួយក្រោយទៀតនោះនិយាយណាលេងអីទាំងទាំងដល់ពេលកូនគេថាអើយម៉ែអើយម៉ែទ្រាំសិនទៅចាំព្រឹកចាំអីទៅខ្ញុំដេកយកកម្លាំងរស់ស៊ីស្អែកអឺអញធ្វើស្អីក៏ខុសធ្វើស្អីក៏ខុសអញអ្នកតាណាខ្លាំងបកាច់កអញងាប់ទៅចង់ងាប់ទៀតណាប៉ុន្តែអត់ដឹងថាអាម៉ោងណាម៉ោងគេសម្រានម៉ោងណាម៉ោងគេអឺអត់សម្រានអត់គិតទេឯងឲ្យតែអាងស្អីបន្តិចណែបើពិបាកគ្រប់គ្នាអញងាប់ឲ្យឃើញហ្មងទៅអាងអីអាងតែប៉ុណ្្នឹងព្រោះមករយៈមុនមានអ្នកទេមកអាត្មាឲ្យអាត្មាជួយដោះស្រាយអារឿងម៉ែធ្វើបាបកូនក៏ទៅយើងធ្លាប់ដឹងថាកូនធ្វើបាបឪពុកម្ដាយបើឥឡូវមានម្ដាយធ្វើបាបកូនដោយថាកូនគ្នាចិញ្ចឹមបីបាច់ថែរក្សាលុយកាក់ឲ្យរាល់ខែដោយថាផ្ទះមើលពីក្រៅអត់សូវទំនងទេប៉ុន្តែចូលក្នុងមានតាំងពីក្រេប្រអប់មានតាំងពីកង្ហាលមានតាំងពីភួយក៏ពូកអីមកស្អាតប៉ុន្តែនិយាយប្រាប់គេថាកូនគាត់អត់ដែលគិតគាត់ទេកូនគាត់អត់ដែលរវល់មួយគាត់ទេនេះនិយាយប៉ុណ្្នឹងបានថានឹងបានអានៅចិត្តអីមកកភ្លៀងឯងដល់ជ្រុះថ្មិញអីវិញមែនអាត្មាចាស់កវៃទេមកចាស់ខូចមែនខុចមួយអញ្ចឹងមកថាធ្វើឲ្យ slow បន្តិចលឺអីយាយជីហ្នឹងហើយធ្វើឲ្យ slow បន្តិចបានលោកណែនចូលចិត្តឲ្យបាយហូបហើយបើថានៅវត្តនិយាយដើមលោកប្រយ័ត្នលោកលេងឲ្យបាយហូបអឺចឹងបានថានេះមានកន្លែងនឹងដែរញោមចឹងបាទអាត្មាផ្ដាំម៉ែម៉ែទាំងអស់ថាគេរកតកូនណាចេះដឹងគុណកូនណាចេះគិតកូនណាចេះចិញ្ចឹមគេរកអញ្ចឹងឯងនេះបានកូនចេះចិញ្ចឹមហើយទៅជាហែកហួរមានម្ដាយមួយនៅស្រុកកំពង់ត្រាចគាត់និយាយប្រាប់ផ្ញើឲ្យ60ម៉ឺនហើយទៅបើកពីវិញហើយអ្នកស្រុកគេសួរថាបានប៉ុន្មានអើយមីងនឹងមិនដែលឲ្យស្អីអញទេប៉ុន្តែឲ្យលុយឲ្យ60ម៉ឺន ណានិយាយចេញមកចឹងចឹងអីបានថាពិបាកមែនទែនញោមចឹងបានថាអាត្មាតែងតែផ្ដាំថាលេយ៉ាងណាធ្វើខ្លួនឲ្យគេចិញ្ចឹមងាយកុំឲ្យគេចិញ្ចឹមពិបាកកូនចៅមានលុយមានកាក់គេមិនខ្លាចចិញ្ចឹមទេម៉ែឪប៉ុន្តែសូមឲ្យម៉ែឪហ្នឹងស្ដាប់កូនដែរមិនមែនថាជួនកាលកូននិយាយអីមិនស្រួលគាត់ថាម៉េចតែក្មេងកុំចេះបដៅអញចង់និយាយថាមិនមែនឲ្យតែចាស់ហ្នឹងចាស់ទាំងអស់ឯណាញាតិញោមមានដែលមើលផ្លែស្វាយទេស្វាយវាសបកពីក្រៅលឿងដូចគ្នាប៉ុន្តែមួយហូបទៅផ្អែមអាមួយហូបទៅជូរលិចនោមចង់និយាយថាញាតិញោមខ្លះចាស់តែក្រៅទៅបើនិយាយហៅអ៊ីហៅយាយខ្ចីស្អីបានអត់បានទេដល់បញ្ជោថាអ៊ុំអ៊ុំចំណាស់ហ្នឹងហើយស្អាតអ៊ុំអើយអ៊ុំអាខ្ចីម៉ាណាខ្ចី50000អាយក10អញខ្វះលុយអញមកកណោប៉ាហ្នឹងបញ្ជោត្រូវរឿងបើថាអ៊ុំចំណាស់ហ្នឹងហើយមុខដូចយាយយ៉ាងចាស់ងោមឯងព្រោះអីគេខ្ចីលុយ100000អញគ្មានឲ្យទេបុំអញ្ចឹងឥឡូវមានចាស់ជោអញ្ចឹងដែរណាអាហ្នឹងដូចសុភាសិតមួយក៏និយាយថាចំណែកនាងជែកគេទូលគេរែកគេកាប់បន្ទុំផ្អែមក្រន់បើដែររៀងផ្លែកសំតោះតែមាសមុំចូលរលេះកជែកទុំដល់ចូលរលេះកមិនបាច់បេះរលេះឯងមើលហើយញាតិញោមខ្លះហ្នឹងបើថាបញ្ចូលត្រូវរឿងខ្ចីតែ10000ទេគេឲ្យឡើង10ព្រោះត្រូវរឿងហ្នឹងហើយតែបើខុសរឿងមួយរៀលបានផងចឹងបានអាត្មាថាជួនកាលមានកន្លែងខ្លះយើងវាឆក់ល្វែងចឹងដែរមិនមែនត្រូវទាំងអស់ទេហើយកូនយើងតបិទថាយើងអ្នកបកើតមែនក៏មិនមែនកូនយើងហ្នឹងល្ងងជាងយើងដែរជួនកាលយើងកើតចំនួនក្របផ្លោងយើងវល់រត់មានបានរៀនសូត្រឯណាកូនគេឥឡូវគេរៀនសូត្រចេះដឹងច្រើនគេក៏យល់ធោអាដឹងច្រើនគេអាចប្រាប់បន្តិចបន្តិចបន្តិចអាហ្នឹងយើងក៏គួរកែប្រែដែរអាហ្នឹងអញ្ចឹងណាមិនថាឲ្យតែយើងនេះដឹងអាត្រូវរហូតមិនមែនអញ្ចឹងទេញាតិញោមមិនមែនអញ្ចឹងទេប៉ុន្តែសំខាន់គឺចេះកែប្រែទាំងអស់គ្នាញ៉ាចេះកែប្រែទាំងអស់គ្នាព្រោះមានបញ្ហាទាំងអស់ហ្នឹងអាត្មាធ្លាប់ជួបធ្លាប់ដឹងមានគេពឹងឲ្យអាត្មានិយាយអាត្មានិយាយស្ដាប់ទៅដើម្បីឲ្យម៉ែម៉ែភូមិនេះហ្នឹងកែប្រែដូចញោមអាត្មាអីអាត្មាជូនប្រមាណប៉ុណ្ណឹងអត់ដែលហ៊ានទាទេហ្នឹងហើយអត់ដែលហ៊ានទាអត់ដែលហ៊ាននិយាយចេះចូលអត់ទេហើយបើនិយាយច្រើនមួយរៀលមិនឲ្យហងអត់អត់ដែលនិយាយទេ100000ចាយ100000 20000ចាយ20000 100ចាយ100ទៅប្រហែលខែទៀតហ្នឹងធ្វើផ្ទះឲ្យមួយទៀតធ្វើទៅឲ្យប៉ុណ្ណាយកប៉ុណ្ណឹងមិនដែលត្អូញត្អែទេហេតុតែត្អូញអំបិលហ្មងនិយាយទៅព្រោះអាត្មាអត់ចូលចិត្តអ្នកត្អូញច្រើនប៉ុន្តែសំខាន់គាត់ដឹងហើយឃើញទេធម្មតាទេឲ្យតែត្រឹមត្រូវកូនគេគិតហើយវាខូចអាយើងមាត់អាហែកនេះបានកូនគេមិនគិតហ្នឹងអាគេឲ្យលុយហើយនិយាយប្រាប់គេឲ្យចេះចុះចេះកូនមិនល្អកូនមិនល្អប៉ុន្តែលុយចាយរាល់ថ្ងៃដោយសារកូនអាកន្លែងហ្នឹងតើបើអាត្មាចេះចង់ផ្ដាំផ្ញើហ្នឹងផ្ដាំផ្ញើឲ្យមែនទែនទៅហើយកូនចៅក៏អញ្ចឹងដែរយើងមានឪពុកយើងមានម្ដាយនៅរស់នៅមានជីវិតយើងប្រឹងប្រែងដឹងគុណគាត់ឲ្យហើយពីព្រោះអ្នកដឹងគុណឪពុកអ្នកដឹងគុណម្ដាយរកស៊ីមិនជាយុទ្ធទេណាញោមបើនិយាយអំពីសេចក្តីសុខសេចក្តីសុខរបស់យើងគ្រប់គ្នាហ្នឹងវាមាន4សេចក្តីសុខទី1អដ្ឋិសុខសុខព្រោះមានទ្រព្យទី2បរិភោគៈសុខសុខចេះសុខព្រោះចេះចាយវាយទ្រព្យទី3អននៈសុខសុខព្រោះមិនជំពាក់បំណុលគេទី4អនវច្ចៈសុខសុខព្រោះមិនមានទោសជាប់ពន្ធរាជការទី1អដ្ឋិសុខសុខព្រោះមានទ្រព្យហើយនឹងទី2បរិភោគៈសុខសុខព្រោះចេះចាយវាយទ្រព្យអារឿងទ្រព្យសម្បត្តិនេះអ្នកណាក៏ចង់បានដែរតែបានហើយអ្នកខ្លះចេះចាយបានសុខទាំងបច្ចុប្បន្នសុខទាំងបរលោក អ្នកខ្លះមិនចេះចាយទៀតវេទនាបញ្ហាទាំងបច្ចុប្បន្នទាំងបរលោកហើយទ្រព្យសម្បត្តិដែលយើងត្រូវចាយនឹងវាមាន4សន្តានដែលត្រូវចាយនឹងកូនចៅទាំងអស់គ្នាជ្រាបទាំងអស់គ្នាហើយញាតិញោមទាំងអស់ជ្រាបទាំងអស់គ្នាដែរទី1ដោះបំណុលចាស់ដោះបំណុលចាស់គឺម៉ែឪចិញ្ចឹមគាត់ម៉ែឪហ្នឹងគឺជាបំណុលចាស់របស់យើងដែលយើងត្រូវចិញ្ចឹមណាទី2បុលបំណុលថ្មីកូនប្រពន្ធកូនយើងហ្នឹងអាហ្នឹងបំណុលថ្មីទី3កប់ទុកក្នុងព្រះធរណីធ្វើបុណ្យដាក់ទានកសាងវត្តអារាមផ្លូវថ្នល់សាលារៀនមន្ទីរពេទ្យតើណាអាហ្នឹងទី4បោះចូលក្នុងជ្រោះដ៏សែនជ្រៅជ្រោះណាញាតិញោមមានដឹងទេមានដឹងទេជ្រោះហ្នឹងបងអត់ដែលពេញទេមិនដឹងវាធ្លាយតាមណាអាខ្លះបងមួយថ្ងៃ7ដងណាបើថែមញោមញោមស្រុកផ្សារផងចង់30ដងមកផ្លេតស៊ីច្រើនតែតិចតែញឹកអាហ្នឹងវាអញ្ចឹងហើយដូចអ្នកបួសដល់អាត្មានេះ2ដងទេអាត្មាថ្ងៃមិញតែម្ដងទេព្រឹកអត់មានថ្ងៃត្រង់បានបាយមួយចានសាច់ជ្រូកចៀន3ដុំហើយដាក់ទឹក2ដបឆ្អែតទៅព្រោះឆានវាមិនបានកាពះឥឡូវវាអត់ទទួលញោមពិបាកចង់ឆានឲ្យឡើងគីឡូប្រហែលញោមនេះមិនដែរណាតែឆានមិនបានកាពះធ្វើទុក10ឆ្នាំជាងហើយកាពះអាត្មាហ្នឹងឲ្យតែម្ហូបឆ្ងាញ់ឆានមិនបានហ្មងវាពិបាកអញ្ចឹងណាបានតែពោះគោទឹកប្រហុកអីអស់តោះកាពះអាត្មាអត់ខុសពីគេដតីញោមហើយបើសម្លចាប់ឆាយកាពះអាត្មាក៏ដាក់បញ្ចូលស្ងោម្រះក៏ដាក់បញ្ចូលដាក់ទៅរកអួតស្លអានងក៏ដាក់បញ្ចូលសម្លធំប្រហុកក៏ដាក់បញ្ចូលហើយបើឆាក្តៅកាពះអាត្មាថាអូខេនេះវាមនស្ងោអូខេអឺចឹងបានមិនដូចកាពះយាយជីប្រហុកក៏ទៅដែរណាអត់ទេបាក់អញ្ចឹងញោមបាក់ណារើសនោះរើសកាពះណែនេះគ្រាន់តែផ្ដាំញើញាតញោមអាចជ្រោះយើងបងរាល់ថ្ងៃហ្នឹងគឺទ្វាមាត់ណាញោមមានទ្រព្យសម្បត្តិមានលុយមានកាក់លុយរមកដើម្បីចាយដើម្បីប្រើប្រាស់ដើម្បីចិញ្ចឹមជីវិតចុះបើឃ្លានឲ្យមិនស៊ីយកលុយមកធ្វើអីចឹងបាទអាត្មាជ្រិញរឹកអាអ្នកកំរិះហ្នឹងនិយាយពីជ្រិញនោះជ្រិញកំណាញ់តាវាទៅគ្រាន់លោកទៅបនផ្ទះវាឲ្យលោកឆានអត់ឆ្ងាញ់ទៀតចង់និយាយទៅនិយាយដើមបន្តិចមកនិយាយដើមលោកដែរដាក់វិញដូចគ្នាទៅវាអស់ប្រមាណលុយងល់វាគ្មានអស់ប្រមាណមិនបាច់ពេលបត់ទេយើងនិយាយឲ្យវាស្មើគ្នាអាត្មាយូរយូរទៅយូរយូរទៅគិតពិចារណាទៅគិតថាមិនដឹងជាគាត់រੂដើម្បីអីគេថារੂមកដើម្បីចិញ្ចឹមជីវិតចិញ្ចឹមគ្រួសារចិញ្ចឹមម៉ែឪចិញ្ចឹមប្រពន្ធកូនរੂមកដើម្បីស៊ីឆ្ងាញ់ហើយដល់អារੂមកលេងតួអត់ដែលឆ្ងាញ់អញ្ចឹងហើយដល់ពេលម៉ែងាប់មិនទៅអត់ឆ្ងាញ់ទៀតម្ហូបហើយមិនដឹងជាងាប់យកលុយទៅបានហើយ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 ក៏មិនអាត្មាឆ្ងល់ដូចឈួតចឹងហើយធ្វើដូចស្លាប់យកលុយទៅបានចឹងណាហើយហើយលោកហើយលោកណាអាត្មាចេះគិតថាណែអាទ្វាមាត់ហ្នឹងគេឲ្យបងណាបានន័យថាបើឃ្លានអីចង់អីគឺទិញមកមកហូបឲ្យឆ្អាតឆ្អាតឆ្អាតមានកម្លាំងធ្វើបន់មានកម្លាំងនិយាយដើមប្តីក្រែងប្តីវ័យអាយ៉ាស់មាត់មានកម្លាំងនិយាយដើមកូនយើងមានកម្លាំងនិយាយដើមលោកមានកម្លាំងចាក់រុកគេឆ្កៀលកសាំងអីចឹងណាមានអើយអស់កម្លាំងហើយអឺអស់មែនទេញោមដាក់មួយទៅអត់កើតទេ អស់កម្លាំងបាយអស់តែមួយចានគត់អញ្ចឹងទៅអត់សូមមានកម្លាំងអញ្ចឹងអាត្មាផ្ដាំញាតិញោមអញ្ចឹងថាចង់រស់បានយូរចង់មានជីវិតចង់មានកម្លាំងខ្លាំងចង់រូបរាងស្អាតចង់សាច់ឈាមស្អាតបាយទឹកនំចំណីត្រីសាច់នឹងហូបឲ្យឆ្អែតទៅញាតិញោមពិចារណាមើលមានអ្នកណាស្លាប់យកលុយទៅបានទេញាតិញោមពិចារណាមើលកើតមកតទេទៅវិញតទេដូចគ្នាណាអត់មានអ្នកណាយកលុយទៅបានទេណាឥឡូវអាត្មាចម្រើនពរញាតិញោមមានអ្នកមានមួយមានខ្លាំងគាត់នឹងអត់កូនទេយកក្មួយមកចិញ្ចឹមគាត់នឹងយកក្មួយប្រុសមកចិញ្ចឹមប្រពន្ធយកក្មួយស្រីមកចិញ្ចឹមដល់ដល់ពេលក្មួយនឹងវាកំឡោះកំមុំទៅគេផ្សំផ្គុំការទៅគ្រាន់តែការហើយភ្លាមពីរអ្នកប្តីប្រពន្ធងាប់ទាំងអស់ដំបូងប្រពន្ធទៅមុនហើយបានប្តីទៅក្រោយមិនដឹងស្អីអីចឹងហើយមាននោះមានប៉ុន្តែកម្រិះណាដល់ដល់ពេលក្មួយគេអាណិតអ៊ំគេគេដាក់ទ្របខ្នង1,500,000ប៉ុណ្ណឹងវាគ្មានអីអស្ចារ្យទេព្រោះរាប់ម៉ឺនដុល្លារហើយគ្រាន់តែអ៊ំនឹងរត់ទុកឲ្យស៊ីគូថៃ50000 350,000ទុកចាយណាអាហ្នឹងយើងរស់បានយូរចាយច្រើនជាងធ្វើបុណ្យមានកម្លាំងរស់នៅបានយឺនយូរបានធ្វើបុណ្យច្រើនឆ្នាំកម្លាំងយើងក៏មមសាច់ឈាមយើងក៏ស្អាតក៏ប៉ុន្តែអ្នកខ្លះធ្វើបុណ្យចូលចូលអាម៉េចស្ដាប់សិនស្ដាប់ឲ្យជាក់ចាំញាក់ផ្លោកធ្វើបុណ្យចូលកូនគេឲ្យមក500,000ត្រូវចូល10ឯងដាក់40ដល់40ខ្ញុំចូល400,000បានអាចារ្យគេឲ្យពោអូយសាធុសាធុអូយលោកយាយហើយលោកយាយលោកយាយឯងក៏ចិត្តតលាយលោកយាយបែបចង់ងាប់ឆាប់ហើយយាយអើយយាយបែបចង់ទៅឋានសួគ៌ឆាប់ឆាប់ហើយព្រោះធ្វើបុណ្យចឹងចឹងណាសូមឲ្យយាយសុខចម្រើនយាយចុះនិយាយឡើងបញ្ចោខ្ញុំតាំងពីជួបមកមិនដែលឃើញចាស់ណាដៃទលាយដូចយាយឯងទេយាយឯងចិត្តទលាយអូកាលម៉ែខ្ញុំនៅធ្វើបុណ្យខ្លាំងជាងនឹងទៀតអូបានគេបញ្ចូលមានឯណាសល់100000ដល់សល់100000មានឯណាគាត់តែសងគេអស់ឡើង50000សល់50000ចាយមិនបានមួយខែ50000ចាយមិនបានមួយខែណាកូនគេឲ្យមក50ចូលអស់40ឲ្យមក50ចូលអស់40ដល់សងគេផងអីផងចាយមិនឆ្អែតផងមានរស់បានមួយឆ្នាំឯណា5ខែងាប់ចុះថាចុះមកយាយនឹងធ្វើបុណ្យខ្លាំងដែរអាម៉េចក៏ងាប់ហីមកពីគាត់ធ្វើបុណ្យច្រើនជាងស៊ីងាប់ចឹងដល់ឲ្យសមមុខបុណ្យគ្មានអាណាគេហាមឲ្យធ្វើទេប៉ុន្តែឲ្យចេះឲ្យចេះថាលុយកូនគេខំរកខ្ញុំគេទាំងយប់ទាំងថ្ងៃផ្ញើឲ្យម៉ែផ្ញើឲ្យឪកុំអារបៀបអាតកូនផ្ញើលុយឲ្យរាល់ខែឯងអាងម៉ែគេចាយមិនចេះគិតនោះអាត្មាស្អប់ទៅម៉ែអញ្ចឹងចឹងអីអាត្មាមិនចូលចិត្តទេមែនទេចឹងបាទអាត្មាមិនចង់សឹកយកប្រពន្ធខ្លាចបានម៉ែក្មេកចឹងចឹងអីវ៉ាន់ហ្នឹងងាប់អាយ៉ាស់ទ្រូងងាប់គ្មានរស់ទេមែនមើលម៉ោងជាដល់ម៉ោងទៅហើយអូម៉ោង3ជាងហើយម៉ោង3:18ហើយមិនតិចទៀតទៅងាប់ហើយ38នាទីណាឥឡូវនិយាយបន្ត4នឹងចប់បណ្ដោយចុះអញ្ចឹងទី2បរិភោគសុខសុខចេះចាយវាទ្របទី3អននៈសុខសុខព្រោះមិនជាពាក់បំណុលញាតិញោមចំណាំមើលអ្នកជាពាក់គេសុខឯងជាពាក់គេសុខឬក៏មិនសុខបានស្អីសុខបើលឺតែម៉ូតូគេមកទាលុយរត់ពូនពៀងទឹកក្រោយផ្ទះវ៉ានោះបើដឹងតែជាពាក់គេមិនសុខប្រឹងបន្តិចទៅប្រឹងលេងលបែងបន្តិចទៅប្រឹងចងការគេបន្តិចទៅណាអាហ្នឹងអញ្ចឹងជាពាក់គេមិនអាចសុខបានទេអាហ្នឹងនិយាយកាត់កាត់ទី4អនវច្ចសុខសុខព្រោះមិនមានទោសជាប់ពន្ធរាជការយើងដូចថាមិនរកស៊ីខុសច្បាប់មិនចេះចុះចេះចុះយើងអត់មានទោសទេអញ្ចឹងណាអាហ្នឹងសុខហើយសូមអនុមោទនាធម៌ទេសនាតែប៉ុណ្្នឹងស៊ីផុយបាត់ហើយ ណែមិនបាច់ទេសទៀតទេព្រោះលោកបញ្ញាប់បើចង់ឲ្យទេសទៀតតរីបច្ច័យម្ដងទៀតវាមិនដាណារីម្ដងទេសពីរដងហើយតើវាតើមិនរួយទេអូនប៉ុន្តែបញ្ញាប់ញោមអើយកុំនេះអីកុំអីអាត្មាទេសឲ្យយូរជាងហ្នឹងតែដោយសារតែញោមក៏ចង់បានគេក៏ចង់បានយល់ទេសម្ដីអាក្រក់អញ្ចឹងមែនតែគេចង់បានណាណាព្រោះញឹមស្អាតបើយាយនេះហៅតែញឹមស្អាតទៀតមើលទៅដូចកំប៉ុងឡានកិនឥឡូវប៉ុណ្ណេះចាស់ញាតិញោមហើយកើតមុខដូចរឿងខ្ចងស្ងោមិនទេមុខហើយហើយអាត្មាទៅវិញបែបទៅឡើងណាភីលវាអាផ្លូវចាក់ទៅកញ្ចិលអញ្ចឹងត្រូវហើយផ្លូវហ្នឹងណាឆ្លងទៅខាងនោះហ្នឹងហើយពោត្រង់ឡូវនេះគឺយប់កាន់តែជ្រៅហើយហើយណាមួយញាតញោមសិតតែចង់មើលមុខទេអញ្ចឹងមើលមុខក៏មិនបាច់ទេទេមើលទៅមើលទៅមើលហើយទៅបាច់សាពះស្អីទេធ្វើធម្មតាទៅចឹងថ្ងៃនេះបានកូនចៅទាំងអស់គ្នានឹកឃើញគុណលោកអ្នកដែលមានគុណនេះគឺលោកឪពុកដែលនៅមានជីវិតហើយលោកម្ដាយក៏នៅមានជីវិតសួរកូនចៅតាមត្រង់ម៉ែហើយឪស្រឡាញ់មួយណាជាងគេនេះមុខស្រឡាញ់ស្មើគ្នាអត់ជឿទេឲ្យជ្រើសរើសមួយចង់ដឹងចិត្តមើលថាតើម៉ែហើយឪស្រឡាញ់មួយណាខ្លាំងជាងឆ្លើយឆ្លើយច្បាស់លាស់ហើយណាគេឆ្លើយថាស្រឡាញ់ម៉ែគេនឹង 50% ស្រឡាញ់ឪនឹង 50% ចុះម៉ែក្មេកហើយឪក្មេកស្រឡាញ់មួយណាខ្លាំងជាងគេអូអត់តាន់មានប្រពន្ធពិបាកចាឥឡូវសួរអ្នកមានប្រពន្ធហើយម៉ែឪបកើតហើយម៉ែឪក្មេកស្រឡាញ់មួយណាជាងគេនោះគេថាស្រឡាញ់ទាំងពីរគ្មានជឿទេស្រឡាញ់ម៉ែឪក្មេកជាងណាបើអាត្មាអត់ទេញោមអាត្មាស្រឡាញ់តែម៉ែឪអាត្មាប៉ុន្តែបើមានគ្រូសាស្រឡាញ់ដូចគ្នាតាមម៉ែឪស្រឡាញ់ស្មើគ្នានឹងវាត្រឹមត្រូវហើយប៉ុន្តែបើនិយាយពីទឹកចិត្តដែលទន់តោមករកកូនខ្លាំងជាងគឺម្ដាយស្រឡាញ់កូនខ្លាំងជាងឪទឹកចិត្តទឹកចិត្តដែលលះបង់កូនគឺម្ដាយតែបើឪមិនសូវទេប៉ុន្តែមិនមែនឪស្រុកនេះទេឪស្រុកឯណាឯណីនោះទេពីព្រោះបានអាត្មាថាអញ្ចឹងមានម្ដាយខ្លះគាត់ថាលែងលះគ្នាអត់ប្តីបានតែអត់កូនមិនបានអាហ្នឹង 90% តែ10កូនទៅងាប់ឯណាទៅចុះឲ្យតែប្តីអញនៅជាមួយអានេះម៉ែឈួតឈួតអាហ្នឹងមានអញ្ចឹងដែរញោមអាត្មាសម្គាល់មើលចេះទៀតស្ត្រីស្ទើរតែ85ឬ 90% បើបាត់បង់លះគ្នាប្តីស្លាប់ចោលខ្លួនអត់យកអត់យកប្តីទៀតទេញោមអត់យកប្តីទៀតទេណាបើមានគេគិតមានគេគិតមានគេគូចង់ស៊ូនាំអីក៏អត់ដែរអាម៉េចបានគាត់មិនយកគាត់ថាខ្លាចគេធ្វើបាបកូនគាត់ឃើញទេ ហើយដល់ទៅពេលមានអាខ្លះប្រពន្ធងាប់7ថ្ងៃមិនតាន់ហ្នឹងវាសែនមួយទៀតបាត់ហើយហ្នឹងទេបើឲ្យចេះញោមអាត្មាមិនថាទេឧទាហរណ៍ថាក្មេងអីចឹងណាអាត្មាមិនថាតាខ្លះលេង69នោមដាក់ទៅក្លៀនសែនទៀតមិនដឹងមិនដឹងគាត់គិតអ្មេហើយអាណិតតាយាយនឹងក្មេងម៉ែយាយនឹងប្អូនតានឹងមួយឆ្នាំ68អាប៊ីជេងក៏គ្មានជាតិអាស្ករក៏គ្មានជាតិអាខ្ទឹមលីងក៏គ្មានឈ្ងុយអើយនឹងគាត់គិតអ្មេណាអើហេវបាយចង់ងាប់ថ្ងៃនេះថ្ងៃនេះមានណាញោមឲ្យដាក់ដាក់មីហិលមីហិលកម្រិត7យើងនៅអង្គរបរិយអាត្មាដាក់កម្រិតអស់សួរគេមានកម្រិត9ថាអត់មានអស់ត្រឹម7ដាក់អា7ហ្នឹងដល់ពេលអត់បាយអានោះគោក្នុងពោះដូចទឹកកឡុកចឹងញោមអើមកមិញថាឡើងសាឡាងមិនតាន់ហ្នឹងចូលព្រៃមិនទ្រុះមិញអឺស្រួលអោម៉ែលោកអើយលោកណាចឹងបានថាណាញោមបើមិនចេះបើមិនដែលសាកទេកុំបថុយណាមីហិលហ្នឹងអានោះហិលផ្ដាំដូនផ្ដាំតាហើយញោមហិលខ្លាំងណាស់មិនល្មមទេអញ្ចឹងយើងនិយាយអំពីទឹកចិត្តម៉ែហើយទឹកចិត្តឪខុសគ្នាបើរឿងគុណមិនឲ្យមួយណាធ្ងន់ជាងមួយណាទេតែបើទឹកចិត្តគឺខុសគ្នាអញ្ចឹងណាញោមម៉ែលេងប្តីមិនយកប្តីទេគឺអាណិតកូនខ្លាចគេធ្វើបាបកូនតែបើប្តីវិញតាប្រពន្ធស្លាប់ហើយទៅយកអាខ្លះអាវីអាវីអាខ្លះរត់ទៅបួសមានតែញោមអាខ្លះទៀតយំលហេមលហាមនៅមួយយាយចឹងមិនតាន់ម៉ែទេបើយើងនិយាយអំពីការស្រឡាញ់ហើយកូនក៏អញ្ចឹងដែរបើនិយាយថាស្រឡាញ់ស្មើគ្នាណាអាត្មាមិនតាន់ជឿទេព្រោះបាខ្លះជិះម៉ូតូបុកគ្នាស្រែកក្នុងពេទ្យស្រែកហៅរស់ម៉ែមិនដែលហៅរស់ឪហ៎គាត់ណាបុកពេទ្យគេដឹកយកទៅម៉ែអើយជួយកូនផងម៉ែអើយជួយកូនផងវាមិនដែលស្រែកអាណាតាអើយជួយខ្ចៅផងដូចមិនដែលចឹងមែនទេញោមហើយបើស្រឡាញ់ក៏ស្រឡាញ់ម៉ែជាងឪដែរអាត្មាហ៊ានថាអញ្ចឹងបានថាស្រឡាញ់ម៉ែខ្លាំងជាងឪបើសុំលុយឪ50000ឪសុំ50000នោះដើរលេងកឋិនគេអញគ្មានទេយក5000ឲ្យតឲ្យឆ្ងាយហ៎ឯងហើយលើក្រោយកុំសុំអញទៀតអញធុញខ្មាស់គេតែម៉ែម៉ែសុំ50000ណាអឺអាយក10កូនប៉ុនកុំឲ្យឪឯងដឹងណាដឹងតែពីរនាក់អញបានហើយតែឪឯងដឹងប្រយ័ត្នអាយះក្បាលទាំងអញទាំងឯងផ្សំកំណត់អាក្រក់ជាមួយកូនទៀតហើយបើកូនចង់បានម៉ូតូចង់បានទូរស័ព្ទល្អសុំឪក៏មិនផេះដែរឪស្រឡាញ់កូនតិចតែបើសុំម៉ែលួងលួងម៉ែសុំឪដូរម៉ូតូមួយគ្រឿងហើយដល់ឲ្យម៉ែទៅលួងលិចលួងកើតឪទិញឲ្យមែនឃើញទេសូម្បីតែស្រុកខ្មែរយើងក៏គេមិនដែលហៅលោកបាមេទេញោមបើគេហៅគេហៅថាលោកមេបាចឹងមែនទេញោមហើយមេមេហ្នឹងស្រីដល់ទៅពេលមើលប្រុសដូចអ្នកប្រគុណការគ្រាមុនប្រគុណឯងត្បិតអីថ្ងៃនេះអញ្ចឹងណាខ្ញុំបាទហ្នឹងនាំផុសមកគូជែកទុំពីស្និតយកមកស្ដីដឹងកូនលោកមេបាទឹកក៏ជ្រៅស្មៅក៏វែងសុំផ្លូវលោកដើរសុំចដើលោកជន់សុំតបោលោកគក់ជ្រក់សុំអានៀបលោកអង្គុយមកនេះមានមន់ស្ងោពីរដើម្បីជូនលោកមេបាតែហេវពេកស៊ីអស់មួយហើយអូយនាងណាបានធ្វើប្តីសំណាងហើយអាចារ្យក៏ចេះអ្នកផ្លូវក៏ចេះធ្វើអ្នកចម្រៀងក៏បានធ្វើអ្នកកំប្លែងក៏បានបានមកចប់ណែមិនធម្មតាទេញោមកលាគេថាអេបួសលោកនឹងខ្ជិលបួសលោកល្ងងមិនចេះអីប៉ះលោកណាមិនដឹងទេប៉ះលោកនេះច្រឡំធំហើយអូន ចាំមើលសឹកទៅវិញខ្ញុំធ្វើអ្វីឲ្យប្លែកឲ្យមើលមើលសឹកទៅវិញណាធ្វើឲ្យប្លែកមើលឲ្យដឹងថានៅទេសខ្លាំងប៉ុណ្ណាសឹកទៅវិញខ្លាំងប៉ុណ្ណាចាំចាំសឹកទៅវិញខ្ញុំដឹង2ឆ្នាំទៀត2ឆ្នាំកន្លះទៀតសឹកហ่ะសឹកយកប្រពន្ធណាសឹកយកប្រពន្ធគ្មានអាណាប៊ូសអត់រហូតទេញោមឃើញទេអាត្មាមិនចាញ់បោកញាតិញោមទេញាតិញោមបានលោកទេសនាឲ្យញាតិញោមស្ដាប់ញាតិញោមសប្បាយអញ្ចឹងញាតិញោមចង់ឲ្យអាត្មាបួសងាប់ទាំងលោកអាត្មាមិនទេសុំសឹកយកប្រពន្ធយ៉ាងតិច5ប្រពន្ធមួយកូន3ប្រពន្ធមួយកូន3រោស៊ីចិញ្ចឹមវាមិនរស់អញទៅបួសវិញអាហ្នឹងគេស្រុកលោកគេធ្វើតែអញ្ចឹងណាប៉ុន្តែកូនចាស់ប៉ុននេះកាត់រហម៉ែនេះមុខកាត់រហម៉ែស្អាតស្អាតណាដល់កាត់រហអ៊ំមុខដូចកំប៉ុងគូជន់ហ្នឹងមែនប៉ុន្តែនិយាយហត់ញោមហើយស្រុកនេះខែក្រោយឆ្នាំក្រោយហ៊ានមុនមកទៀតទេភូមិហ្នឹងអើប៉ុន្តែអាត្មាចង់មកពេលថ្ងៃអាត្មាអត់ចង់មកពេលយប់ទេព្រោះចង់មកណានៃអីសឹកយកប្រពន្ធនៅនេះណាហើយចង់ឲ្យអាត្មានៅស្រុកនេះទេអើយចង់អាត្មាបកែនិយាយដើមឪម៉ែហើយញោមកុំចង់អីណែចឹងបានថាញោមចំណាំមើលថាគេនិយាយថាលោកមេបាអត់ដល់មេឃុំមេឃុំមេស្រុកមេស្រុកមេខេតមេខេតឥឡូវគេហៅចវាយខេតគេដូរការពីមុនមេខេតហើយមេឃុំនៅអដែលមេភូមិនៅអដែលចុះអាម៉េចបានយកពាក្យមេក៏មិនហៅលោកបាឃុំទៅបាស្រុកបាខេតបាថាមកពីគេយកពាក្យមេមេមេដូចមេបាមេឃុំមេអាគេយកពាក្យមេជាធំហ្នឹងគឺគេសំដៅដល់ម៉ែហ្នឹងមានលក្ខណៈលើសឪម៉ែហ្នឹងមានលក្ខណៈលើសឪបានស្រុកខ្មែរយើងគេនេះចំណាំនិយមហៅមេចឹងណាញាតិញោមដោយសារម៉ែហ្នឹងមានលក្ខណៈលើសឪ5ចំណុចហើយម៉ែម៉ែមានដឹងខ្លួនឯងថាមានលក្ខណៈលើសឪ5ចំណុចមានដឹងទេម៉ែម៉ែបើតាមតែមើលអត់ដឹងទេភ្លេចអស់ហើយដឹងច្បាស់ជាងគេតែយទល់ថ្នាំទេហើយនឹងមលូម៉ែហ្នឹងមានលក្ខណៈលើសឪ5បានស្រុកខ្មែរយើងគេហៅលោកមេបាមេភូមិមេឃុំហ្នឹងលើសឪលើសទី1ម៉ែដឹងមុនដឹងថាកូនមកបដិសន្ធិឪអត់មានដឹងខ្យល់អាលីងមែនមិនមែនញោមឥឡូវបើប្រពន្ធមិនប្រាប់ថាឪវាអើយមួយខែឪវាអើយ2ខែហើយយើងបានកូន2ខែឪលឺតែបានកូន2ខែលោតបកាច់បកិនពួកឯងមិនដែលមានកូននោះណែទី1ម៉ែម៉ែដឹងថាកូនមាន2ខែកូនមាន1ខែឪអត់ដឹងទេលើសទី2ម៉ែមានសទ្ធាគាសម្រាប់ផ្ទុកកូនពីម្នាក់ដល់3នាក់ប៉ុន្តែសាមុនឃើញគេប្រហោះកូនឥឡូវនេះប្លែកប្លែកញោមកូនឥឡូវអត់តិចទេមួយមួយ2 3 4ឥឡូវ2 3 2 3ចាមិនកើតមកមួយមួយគេដល់អត់ទេមកម្ដង2មកឬក៏3ចឹងមកដោយសារអីបានកូន2 3ញាតិញោមតាមពិតញោមមិនដឹងទេអាត្មាធ្លាប់និយាយហើយបើសិនជាគេយកកូនគ្រប់គ្នាយើងអ្នកកើតកូនហ្នឹងកើតតែមួយមួយទេប៉ុន្តែដោយសារទៅកើតជាមួយអានោះអានោះគេពយាទៅកើតមួយអានេះអានេះគេពយាទៅនៅជាមួយអានោះបាន2ខែហើយគេទម្លាក់ចោលទៀតអានោះបាន3ខែហើយគេយកចេញម្លោះហើយវាអត់មានកន្លែងកើតដឹងទៅឯណាដល់តែដឹងច្បាស់ថាអអ្នកនឹងយកសម្រាប់តែយកយកគេអត់ទម្លាក់ទេមានអីទៅនៅជាមួយគេចេញមក3 ដោយសារវាអត់កន្លែងនៅវាពិបាកអញ្ចឹងណាញោមមិនមិនលេងថេងទេនេះប្រាប់ញាតិញោមឲ្យដឹងអញ្ចឹងប៉ុន្តែឲ្យដឹងថាលក្ខណៈទី2ម៉ែមានសទ្ធាគាមានសម្រាប់ផ្ទុកកូនពីម្នាក់ដល់3នាក់ស្អីគេសទ្ធាគាបន្ទប់ហ្នឹងគឺពោពោះកូនម៉ែលើសឪទី2លើសឪកន្លែងមានសទ្ធាគាហ្នឹងបន្ទប់សម្រាប់ឲ្យកូនដេកពីម្នាក់ដល់3នាក់ខ្លះដល់5អាហ្នឹងលើស2ញោមលើស2គឺបង្កើតកូនបានលើស2គឺពោពោះកូនបានលើសទី3ម៉ែបង្កើតកូនបានបង្កើតកូនបានណាញាតិញោមបង្កើតកូនបានឪបង្កើតកូនអត់បានទេលើសទី4លើសឪទី4ទោះបីជាស្រុកយើងចំនួនមុនពលពតអីណាញោមសម័យពលពតអីញាតិញោមដឹងទេអំណត់អត់ឃ្លានគ្មានអីហូបគ្មានអីពិសាហូបតែស្លឹកឈើមើមឈើបំលែងជាអាហារឲ្យកូនរស់គឺទឹកដោះម៉ែមានវត្ថុសម្រាប់ផ្ដល់អាហារឲ្យកូនគឺទឹកដោះអាហ្នឹងលើសទី4លើសទី5បើសិនជាកូនតូចយំដល់ដៃឪកូននៅតែយំមកដែលអត់បាត់តែបើកូននឹងដល់ដៃម៉ែកូននឹងបាត់ឈឹងចង់បញ្ជាក់ថាម៉ែហ្នឹងគឺមានចិត្តតូទន់ជាងឪច្រើនទល់មែនទេញាតិញោមសូមអនុមោទនាអញ្ចឹងណាមានលក្ខណៈលើសឪខ្មែរយើងគេហៅមេជាមុននោះមេបាមេនឹងវាអញ្ចឹងបណ្ដោសំដែងអញ្ចឹងទៅឪខ្លះគាត់អន់ចិត្តដែរគាត់ថានិយាយអញ្ចឹងកាន់ជើងតែស្រីស្រីសុទ្ធអត់មានកាន់ជើងប្រុសគ្នាឯងថាទេមួយយ៉ាងម្នាក់ទេកាលដែលម្ដាយនៅលើភ្លើងនៅលើចុះឆ្អើភ្លើងយើងពីដើមម្ដាយនៅលើភ្លើងនឹងអាំងភ្លើងទាំងកូនខ្ចីទាំងម្ដាយនឹងបានណាណាអ្នកបោកសម្ពុតខោអាវមិនប្តីពីមុនលាងដៃចាំតាស៊ីដល់ទៅពេលប្រពន្ធមានកូនខ្ចីចេះស្លចេះអីគេដែរមានប្តីខ្លះអាប្រពន្ធកូនខ្ចីផលិតគេឲ្យបកសបកឯងដឹងហានទាំងសបកប្រហុកជ្រុំ3 4ឯងដឹងលេងមកកត្រងជាទៅសិនណាជួនកាលពីមុនដែលចូលប៉ុន្តែដល់ពេលប្រពន្ធជាប់កូនខ្ចីចេះទៅផ្សារទិញបន្លែទិញម្ហូបដែរចេះទៅតថ្លៃគេឯងដែរប៉ុន្តែសូមផ្ដាំថាបើចេះតថ្លៃចេះអីប៉ុន្តែលុយកាក់អីកុំកាន់ខ្លួនឯងខ្លាំងពេកប្តីនឹងផ្ដល់សិទ្ធឲ្យប្រពន្ធព្រោះអាត្មាដឹងឥឡូវមានគេនេះនៅម្ដុំអាត្មានោះមានប្តីកាន់លុយដែរតាំងពីទន្ទឹមការហើយរហូតដល់ឥឡូវអាយុ60ជាងនៅតែកាន់អដែលប៉ុន្តែអាត្មាមិនបន្ទោសទេមិនបន្ទោសទេមិនថាតែតាហ្នឹងឯងកាន់លុយអាត្មាសឹកទៅមានប្រពន្ធក៏កាន់លុយដែរវាមិនដែលអាណាលុយវល់លៀនវល់10000ដុល្លារឲ្យប្រពន្ធកាន់អស់ចោះប៉ះវាកំណត់អាក្រក់រត់ទៅជាមួយប្រុសក្មេងវាបើនៅឯងមិនសៀងមិនអំបិលយើងវាមានការបែងចែកចេះលុយមិនមែនមិនឲ្យប្រពន្ធកាន់ទេហើយប្រពន្ធខ្លាំងដល់ប្តីកាន់ធ្វើឯងយំសោកសឹកសួលមកពីវាឈួតឈួតលួចលេងស៊ីគូថៃរហូតដល់អញ្ចឹងបានចេញមកផ្លាក់ភ្លុងអញ្ចឹងមានប្រពន្ធខ្លាំងប្តីជពាក់គេ3ហ្នឹងដល់ប្តីដឹងដល់គេមកទាបានដឹងហ្នឹងព្រោះអញ្ចឹងឲ្យកាន់ស្លឹកខ្មុកវិញថាកុំឲ្យកាន់លុយមែនទេមិនមែនមិនឲ្យកាន់ទេឧបមាថាលុយយើងវា10 20ម៉ឺនដុល្លារធនាគារមានយើងទុកទៅយើងដកដល់2000អីចឹងមក1000ឲ្យប្រពន្ធកាន់ទៅទិញម្ហូបទិញអីចាយវាយនាយអាយទៅ2000ប្តីទុកអូមិនកើតមិនបានប៉ុណ្ណេះណាឃើញទេ ឲ្យមិនមែនឲ្យកាន់ស្អីទេឲ្យកាន់គ្រាន់ចាយវាយការបនទៀនអស់ហើយគ្រាន់តែប្រាប់បងអើយលុយ1000បានតែ2ខែទេអស់ហើយអអញ្ចឹងចាំទៅដកអូនឯងឲ្យ2000ទៀតមកអញ្ចឹងមកដល់ត្រូវការពាក់មាសពាក់អីបងទៅដកលុយទិញឲ្យខ្សែកអូនឯងចង់ពាក់កាប់មុខមែនទិញឲ្យអញ្ចឹងមកឯងអូកវ៉ាតកាន់ទាំងអស់អញ្ចឹងតាអាត្មាក៏មកឲ្យកាន់ដែរញ៉ាណាឲ្យកាន់ទាំងម៉ឺនទាំងលានអូទៅមិនរួចទេគេឲ្យកាន់ហ្នឹងគេឲ្យកាន់តែមួមួមអ៊ំម៉ាថាឥឡូវលុយវាទុក10លានផ្ទះហ្នឹងសល់ប្រហែលដាក់ធនាគារ10លានផ្ទះហ្នឹងឲ្យប្រពន្ធកាន់ប្រហែល8លានអញ្ចឹងទៅបើប្តីកាន់2លានអញ្ចឹងទៅគ្រាន់លេងស៊ីគូអីទឹកអីគោកអីហើយចាយវាទៅបនទៀនអីអាហ្នឹងអញ្ចឹងកុំចង់កាន់ទាំងអស់ពេកតែបើប្តីស្រវឹងមួយថ្ងៃ4ដងអាហ្នឹងគួរតែកុំឲ្យប្តីកាន់តែដូចឡុងចន្ទថានេះវិញប្តីល្អចឹងងាប់ហើយទៅព្រួយបារម្ភស្អីអេហើយក៏ខ្លាំងដៃមកមិនមែនលោកព្រះហើយណាអាហ្នឹងអញ្ចឹងហ៎វាមានលក្ខណៈចេះញោមបើតាមអាត្មាដឹងវាមានអាប្តីនឹងខូចចេះដែរវាមិនឲ្យប្រពន្ធកាន់លុយប្តីនឹងវាមានស្រីហើយណាមួយប្រពន្ធនឹងវារៀងតណើបតណើបបានប្តីមកឲ្យកាន់នឹងវាមិនមែនខ្សាយរៀងតណើបតណើបបើអាណាបញ្ចូលបន្តិចឲ្យគេខ្ចីលុយអស់លីងហើយទៅទាគេគ្មានអាណាឲ្យទេអាហ្នឹងប្រពន្ធតណើបតណើបអញ្ចឹងមិនអាចឲ្យកាន់បានទេឲ្យវាចាយមួយថ្ងៃ10000ថ្ងៃ10000ហ្នឹងណាមួយទៀតកាន់ដោយសារអត់ចេះមានកំណត់បន្លែមហូបអីហ្នឹងជួនកាលទិញមកឲ្យស៊ីមិនអស់សល់ឆ្កែឲ្យជ្រូកស៊ីមិនអស់ទៀតគេចេះត្បិតត្បៀតគេចេះគិតពិចារណាអាត្មាមិននិយាយថាម៉េចទេអាត្មាមិនមានប្រពន្ធប៉ុន្តែបើមានគ្រូសាងាប់ហើយគ្រប់គ្រងមកស្អាតមកមិនអួតបែងចែកលុយឲ្យកាន់ខ្លះគ្រាន់ចាយវាទិញហូបហាត្រូវការទិញគ្រឿងអលង្ការប្រាប់ប្តីប្តីទៅទិញឲ្យប្តីជូនទៅទិញឲ្យត្រូវការស្អីហូលប្រមួងខោអាវស្អីលុយធនាគារទិញឲ្យមកកុំអារបៀបចង់កាន់វល់លៀនពាក់ស្រោយកប្រយ័ត្នងាប់ចោលឆក់កុំតណើបតណើបពេកនោះធ្វើឲ្យតល្អទៅលុយគ្មានអាណាគេយកម្នាក់ឯងទេមកពីឯងរៀងប្រផ្លាក់ប្រភ្លុងអាគេបញ្ជោយកខ្ទេចអាគេបញ្ជោខ្ចីអស់អាគេបញ្ជោឲ្យគេអស់ទៅទា5ដងបាន10000ហ្នឹងហើយអញ្ចឹងអញ្ចឹងអើយគាត់ឲ្យប្តីឲ្យកាន់អាម៉េចប៉ុន្តែប្តីខ្លះក៏វាខូចចេះដែរញោមបើតាមដឹងកំណាញ់អាកូនក៏មិនឲ្យចាយចាយបន្តិចបន្តិចឯងរកបានចាយទៅបើពឹងពីឪក៏ឪមិនឲ្យហើយប្រពន្ធគ្នាស្លូតត្រឹមត្រូវតែប្តីធ្វើបាបហើយបើខ្លួនឯងវិញស៊ីសកទៀវបើករបបឲ្យប្រពន្ធ5000តាំងព្រឹកតាំងថ្ងៃល្ងាចថ្ងៃត្រង់ថ្ងៃល្ងាចហើយស៊ីស្អីថ្ងៃត្រង់ថ្ងៃល្ងាចហើយ5000ឥឡូវមិនដូចពីមុននេះណាមែនទេពីមុននំតា300ឆ្អែតឥឡូវនេះ3000ដឹងស្អីណាផងគឺនេះខុសគ្នាអញ្ចឹងនិយាយនេះមិនមែនកាន់ជើងប្រុសប្រុសទេអាប្រុសណាកំណត់បង្កើតអត់កាន់ជើងទេតែបើដូចអាត្មាអីកាន់ជើងដែរប្រុសអូយើងគិតពិចារណាមើលទៅអានឹងព្រោះវាមានលក្ខណៈល្អវាមានលក្ខណៈអាក្រក់អញ្ចឹងដែរហើយផ្ដាំដល់ស្រីស្រីដែរកុំចង់ទុកលុយកាក់ម្នាក់ឯងអីចង់គៀបប្តីអាប្រពន្ធខ្លះគៀបប្តីប្តីអញហងអើយអញឲ្យចាយ10000 5000 5000គ្មានហ៊ានមួយអញទេអួតអញ្ចឹងទៀតនឹងបានអាប្តីម៉ាក់គាត់ប៉ះអាត្មាបើមិនមកដៃធ្លាក់ទឹកហ្នឹងសឹងឲ្យវាឲ្យជិះវិញណាធ្វើឯងចូលចូលចង់ស៊ីខ្សែលើទៅមិនរួចទៅមិនរួចទេមេគ្រូសាពីណាគេញាតិញោមមេគ្រូសាមេគ្រូសាគឺប្តីមេផ្ទះអាណាគេអាហ្នឹងប្រពន្ធមេផ្ទះមើលតែមកផ្ទះហ្នឹងទេមេគ្រូសាប្តីអ្នក រោគទ្របសម្បត្តិអ្នកគិតអ្នកគូទាំងអស់អញ្ចឹងផ្ដាំទៅវិញថាលេយ៉ាងណាផ្ដល់សិទ្ធឲ្យគ្នាទៅវិញទៅមកឧបមាថាលុយទុកដាក់ចាយវាយ4លាន2លានអីតាំងទៅអស់ចាំតយោទៀតហើយបើចង់បានខ្សែកខ្សែដៃអីកុំគិតចិត្តឯងប្រាប់ប្តីបើប្តីថាអេតោះទៅទៅទៅប្តីថាមិនបាច់ទេមុំមុំបានហើយឲ្យចេះស្ដាប់ប្តីផងព្រោះប្តីអ្នករស់និយាយមួយម៉ាត់ឲ្យខ្លីណាញោមប្តីប្រពន្ធពាក្យថាប្រែថាស្ត្រីមានប្តីជាអ្នកចិញ្ចឹមតាមពិតប្រពន្ធមិនបាច់រកស៊ីអីបើនិយាយឲ្យចំចាំតែប្តីចិញ្ចឹមហ្មងព្រោះប្តីហ្នឹងគឺជាអ្នករកស៊ីចិញ្ចឹមប្រពន្ធហើយពាក្យខ្មែរមួយគេនិយាយថាបើចិញ្ចឹមគេរស់ចាំយកគេធ្វើប្រពន្ធបើចិញ្ចឹមគេមិនរស់មិនបាច់យកគេធ្វើប្រពន្ធទេប្តីប្តីហ្នឹងគឺសំដៅដល់អ្នកធំមេគ្រួសារភរិយាប្រែថាស្ត្រីមានប្តីជាអ្នកចិញ្ចឹមប៉ុន្តែមានញោមមួយគាត់ថាកណារាល់ថ្ងៃមិនមែនប្តីចិញ្ចឹមទេចិញ្ចឹមប្តីព្រោះប្តីកណារាល់ថ្ងៃដេកតែស៊ីសុទ្ធអាម៉េចបានដេកស៊ីគាត់ឈឺម៉ូតូបុកអាហ្នឹងចាំតែស៊ីសុទ្ធប៉ុន្តែអើវាយោងគ្នាណាញោមជួយគ្នាទៅវិញទៅមកអញ្ចឹងទៅដូចយើងចេះគ្រប់គ្រងគ្នាចេះស្រឡាញ់គ្នាចេះអាណិតអាសូរគ្នាទៅដល់បានកូនមកកូនក៏ដឹងគុណយើងអាណិតអាសូរយើងចេះចិញ្ចឹមបីបាច់ថែរក្សាយើងចឹងដែរហើយមើលថែតំមេដាបៃតាយើងដែលជាព្រះរស់ណាឲ្យច្រើនច្រើនទៅពីតែមានឪសំណាងសំណាងណាគេគ្រប់គ្នាគេអត់មានម៉ែមានឪដូចយើងទេហើយបើមានម៉ែមានឪហើយបច្ច័យ4ចម្រើនបញ្ជនជូនគាត់ហើយសំខាន់ប្រកាសបាយទឹកនំចំណីត្រីសាច់យើងនៅចិត្តនឹងបានបនច្រើនជាងគេអានៅឆ្ងាយក៏បានបនដែរប៉ុន្តែបើមិនបានមកអីទៅណាយើងអ្នកនៅចិត្តនឹងតាមពុតបនក៏បានជាងគេបាបក៏បានច្រើនជាងគេដែរញោមជាមួយម៉ែឪណាមានញោមម្នាក់គាត់និយាយថានៅគិរីវង្សគាត់ថាដេចគុណកណាបំរើម៉ែកណារាល់ថ្ងៃនេះបើមិនបានបុណ្យក៏អត់កុំឲ្យតែបានបាបបានហើយឲ្យទៅរួចគ្នាបានហើយបានជាគាត់និយាយអញ្ចឹងព្រោះម៉ែគាត់ខូចខូចហ៎អាតំបានមកកភ្លៀងផាច់ចឹងយកឲ្យសំមុខទៅឯងចូលចូលអាគេទេពមានឯណាទៅពេលទៅនោះផាច់ជេមកមានដបល់កាច់អាមិនក៏វៃអញចុះម៉ែឯងព្រោះដាក់ខ្ញុំទៅអីអាគេខំបញ្ចុកចង់ងាប់ដល់ឡាគ្រាឡើងគ្រាឡើងគ្រាឡើងគាត់យកដៃច្បាច់កគេវឹបគេទ្រាំបានគេទម្លាក់កាច់មូនបស្រែកជេរកូនទៀតអានឹងខុសពីយើងទេចង់ឲ្យកូនចិញ្ចឹមបានល្អញាតិញោមសោវិជ្ជាសតាភាពជាអ្នកបដៅងាយបដៅងាយញាតិញោមបដៅងាយចិញ្ចឹមងាយកុំឲ្យពិបាកណាកុំឲ្យពិបាកហើយដូចជាថ្ងៃនេះបានធ្វើបុណ្យបច្ច័យ4បច្ច័យ4ជូនម្ដាយជូនឪពុកនេះតាមពិតគាត់ចិញ្ចឹមយើងច្រើនណាស់ហើយយើងបានធ្វើបុណ្យថ្ងៃនេះមានបច្ច័យ4ជូនគាត់ប៉ុណ្ណេះអត់តាន់រួចគ្នាទេនិយាយឲ្យចំពេលបុណ្យហ្នឹងក៏ប៉ុណ្ណឹងទៅប៉ុន្តែហើយពីបុណ្យនៅតែគិតគូមើលទៅរៀងចាស់ទិញថែមទៀតញាតិញោមពិចារណាមើលកាលយើងនៅតូចតម្រាំបានប៉ុណ្ណេះហ្នឹងមិនដឹងអស់ប្រមាណកាផ្លេម្នាក់ទេជំមិញមកបេះកទួតឲ្យម៉ែហ៎អូហើយក៏ឃើញកទួតចេញទឹកម៉ត់មកអឺមើលបេះកទួតមើលបេះកទួតដាក់មុខលោកអឺចំបិលបុកម្ទេសទៅងាប់ឯណាបាត់អស់ទៅអឺអឺព្រះអង្គអើយព្រះអង្គអឺម្ចាស់ប៉ុននេះចិត្តបានណាបេះកទួតប្រកេនលោកពេលយប់អឺអញអញអេដល់កបានប៉ុនកប់មុខលោកអើយលោក និយាយអារឿងអញ្ចឹងអាត្មាចំណាំទេសអារឿងថាចំណាំទេសព្រោះអាត្មាហ្នឹងវាមាត់អាក្រក់អាត្មាទេសថាធ្វើបុណ្យធ្វើទានបើបានមន់ដុតមន់អីមិនដឹងល្អយ៉ាងណាមាត់វាលពឹសប៉ុន្តែអត់ដែលចូលចិត្តទេអាត្មាមិនចូលចិត្តទេនិយាយត្រង់ឆាក្តៅឆាអីទៅមិនរួចទេអេអេតែមិនរួចទេតែបើអត់អាហ្នឹងទៅដែរលេងតួគាត់ស្ដាប់លឺអាកន្លែងហ្នឹងគាត់ថាលោកចៅអាលោកចៅឯងទេសបុណ្យកណាមានវ័នណាអាត្មាទាំងវ័នថាគេនិយាយមន់ដុតកោកាគាត់តែមន់ដុតកោកាហើយម៉ោង2ហើយណាទៅឆានណាមើលឲ្យកូនសិស្សទៅកូនសិស្សនោះលេងហែកអីម្នាក់មកផ្លូវម្នាក់មកផ្លូវឯងនេះហៀទឹកមកដូចឆ្កែពុលថ្នាំអើយធ្វើបាបលោកអីធ្វើបាបមែនទេម្ចាស់ថ្លៃអើយធ្វើបាយណាស់លោកអើយឈប់ទេសទៅណែចឹងបានថាអត់ទេបេះក៏បេះទៅហើយចាំច្រកស្បោងឲ្យកូនសិស្សទៅណែមិនអីទេញាតិញោមចឹងគ្រាន់តែថាថ្ងៃនេះបានសบายចិត្តជាមួយញាតិញោមពុទ្ធបរិស័ទដល់លោកថាយកកទួតទៅណាបាត់ហើយសង្សារយកស៊ីខ្លួនឯងអីងាប់ហ្មងអឺធ្វើអីធ្វើទៅមានអីកូនសិស្សទៅឲ្យកូនសិស្សវាទុកដាក់ទៅណែមិនអីទេគេអីក៏មិនអីដែរព្រោះអាត្មាមិនទទួលកើតទេស្មើនេះណែទទួលមិនកើតទេញោមឯងនេះទៅឲ្យកូនសិស្សទៅណែហើយចាំដល់ក្នុងឡានចាំចែកមួយកូនសិស្សណាអានេះហែងនេះអញនេះអញនេះហែងណាណាសបាយអទៅញោមអើយម៉ោងជិត10ហើយលើប៉ុណ្ណេះចុះញោមអើយម៉ោងជិត10ហើយអី12មិនកើតទេអាត្មាស្អែកនឹង3រោងស្អែកនឹងចប់ទេសនាគេនៅពុទ្ធសម៉ោង2ពុទ្ធសយើងនៅស្រុកបាទីចប់ស្រុកកដាលស្ទឹងហើយទៅប៉ាំងអាស័យម៉ោង4ហើយទៅម្ដុំស្ពានស្លាគូម៉ោង5 6អញ្ចឹងស្អែកនឹង3រោងណាចាស់ចាស់នឹងចង់មើលមុខទេតាមពិតនោះគាត់មិនចង់ស្ដាប់ទេព្រោះស្ដាប់តាម YouTube ស្ដាប់តាមអីនឹងច្រើនហើយតាមពិតនោះគ្រាន់តែចង់មកមើលមុខទេឡូវមើលទៅកុំឲ្យខ្យល់ចាប់អាត្មាអង្គុយយូរទៅវាក្តៅចកេះដែរគាត់តែផ្ដែផ្ដាំកូនចៅបន្តិចបន្តួចទេថាមើលថែទាំឪពុកម្ដាយហើយតន់គាត់នៅហូបកើតនៅពិសាកើតនៅប្រើប្រាស់កើតបច្ច័យ4ផ្គត់ផ្គង់គាត់កុំឲ្យដាច់គាត់ចង់ដើរលេងឯណាជូនគាត់ទៅសិង្ហបុរីហ្វីលីពីនទៅប្រទេសថៃហូជីមិញចេះជូនគាត់ទៅលេងទៅហើយបើគាត់មិនដែលស្គាល់ជាតិយន្តហោះអីនាំគាត់ឲ្យជិះយន្តហោះទៅបាទយន្តហោះខាងលើហោះលើនោះកុំចង់អីអាហ្នឹងអត់មានដីទុំទេអាត្មាឆ្លងកាត់ហើយហើយព្រលឹងហោះស៊ីផលិតទេញោមតែបើម៉ែឪយើងចង់ស្គាល់ជាតិយន្តហោះចូលឆ្នាំបញ្ចុះសីមាមកហើយអាហ្នឹងមកជុំ1000 1500នាំឪឲ្យម៉ែជិះម្នាក់មួយទៅជិះមកអស់ចិត្តចុះវិញផ្ទះនៅជើងដើរទៅបូងនឹងវាស្រួលអញ្ចឹងញោមហោះចុះហោះឡើងនៅតែអាដែលអាដែលណែក៏ហោះដែរមានទិសដីឯណាប៉ុន្តែបើថាជិះអាហ្នឹងកុំតាន់អាលហូបអីណាតែហូបអីហើយជិះអាហ្នឹងចុះមកក្អួតចេញទាំងអស់ញោមណែតែអាលើមេឃនោះកុំបថុយអីអាត្មាទៅអូស្ត្រាលីទៅអូស្ត្រាលីពីសិង្ហបុរីទៅអូស្ត្រាលីមើលមិនសូវឃើញទេមកពីអូស្ត្រាលីដល់សិង្ហបុរីក៏មើលមិនឃើញប៉ុន្តែវារៀងអាលាក់អាលាក់ឯងចេះគិតថាអាលាក់ហ្នឹងមិនដឹងទៅឯណាទេអញអើយអាងិតដឹងធ្លាក់លើភ្នំឬក៏ក្នុងទឹកទេអញហើយអញមានឯណាញាតិញោមហ៎វាធ្ងន់អាពេលមកដល់សិង្ហបុរីមកកម្ពុជាយើងនេះមកយើងអានេះចេញពីនោះម៉ោង8ព្រឹកឯណាមើលដុកក្រោមឃើញដី មើលលើសមុទ្រឃើញទឹកចេះគិតថាអញហើយទៅអីមិនដឹងទៅអីដែរទេវាធ្ងន់តែឯងអង្គុយក្បែរអួចក្បែរស្លាបទៀតហើយមើលទៅក្រោមឃើញដីហើយផ្ទះទូចទូចញាតញោមហើយអាមកជួបអាមកជួ6ហ្នឹងយន្តហោះអាតូចមកជួ6ហ្នឹងគ្រាន់តែអ្នកបំរើបាយលើយន្តហោះគ្រាន់តែវាដើរទៅក៏យល់ដែរញោមអាត្មាជាគិតដើរត្រឹបត្រឹបរៀងយល់គេដាក់ជើងទៅរៀងធ្លាក់បន្តិចរៀងឡើងមកវិញហេដូចមិនសូវស្រួលទេឯងហើយប៉ុន្តែជាគិតខ្វល់ទេអាទៅទៅអស់គ្នាងាប់ងាប់អស់គ្នាមិនងាប់អីដែរអញទៅទៅទាំងអស់គ្នាអញ្ចឹងតាមដំណើរអញ្ចឹងទៅធ្វើម៉េចទេប៉ុន្តែជីវិតថ្លៃវាមិនងាយទៅឯណាទេញោមណាញាតិញោមគិតពិចារណាចុះមនុស្សយើងប៉ុនមិនអស់មិនងាយទៅណា ណាមួយប្រមេដារបស់ព្រះអង្គបានទៅយន្តយកកំណើតនៅឯភពសុកហើយឋានត្រៃតឹងវិមានទៅហើយអញ្ចឹងព្រះអង្គលោកយកធម៌ដែលល្អិតសុខុមដែលយើងហៅថាព្រះអភិធម្មដែលយើងគិតជាធម្មខណ្ឌមានរហូតទៅដល់42000ប្រធម្មខណ្ឌនៅក្នុងចំណោមព្រះអភិធម្មដែលមានពី42000បឋមខណ្ឌនោះបើយើងចែកទៅជាភាគនោះមាន33ភាគបើយើងចែកទៅជាកម្ពីមាន7កម្ពីមានកម្ពីធម្មសង្កណីកម្ពីវិភាំងធាតុកថាបុគ្គលបញ្ញតិកថាវត្ថុកម្ពីយមកៈហើយនិងមហាបដ្ឋាននៅក្នុងចំណោមកម្ពីទាំង7នេះមានការបែងចែកខុសៗគ្នានិងអ្នកបានសម្រេចពធនឹងខុសៗគ្នាកម្ពីធម្មសង្កណីព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមាន1300ប្រធមខណ្ឌមាន22ភានវរៈមាន5500ខណ្ឌណាខណ្ឌកថាឬយើងហៅថាកថាមាន5500ខណ្ឌកថានិង176,000អក្ខរៈឬអក្សរព្រះអង្គសម្ដែងអស់រយៈពេល12ថ្ងៃទើបចប់ចប់មេធម្មសង្កណីទេវតាបានសម្រេចធម៌ជាន់ខ្ពស់រហូតដល់7កោដអានឹងមេធម្មសង្កណីមេវិភាំងកម្ពីវិភាំងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែង6500ព្រះធម្មខណ្ឌមាន34ភានវរៈមាន8400ខន្ធៈមាន272,000អក្ខរៈពពុទ្ធសម្ដែង12ថ្ងៃចប់ទេវតាសម្រេចបាន7កោដអង្គកម្ពីធាតុកថាពពុទ្ធព្រះអង្គលោកសម្ដែង7000ព្រះធម្មខណ្ឌមាន11ភានវរៈមាន2750ខន្ធៈនិង84000អក្ខរៈពពុទ្ធព្រះអង្គចំណាយពេលវេលាសម្ដែង1ថ្ងៃទើបចប់ណា6ថ្ងៃទើបចប់ទេវតាបានសម្រេច6កោដកម្ពីទី4កម្ពីបុគ្គលបញ្ញតិព្រះអង្គសម្ដែងមាន5600បឋមខណ្ឌមាន88000អក្ខរៈព្រះអង្គលោកសម្ដែង7ថ្ងៃទើបចប់ទេវតាបានសម្រេច6កោដអង្គកម្ពីកថាវត្ថុព្រះអង្គសម្ដែងមាន7100បឋមខណ្ឌមាន34ភានវរៈមាន272,000អក្ខរៈព្រះអង្គសម្ដែង12ថ្ងៃចប់ទេវតាសម្រេចបាន7កោដអង្គកម្ពីណាកម្ពីទី7ដូចតាមដានទី6ឯងបងទី6កម្ពីយមកៈពពុទ្ធសម្ដែងមាន5100ព្រះធម្មខណ្ឌមាន120ភានវរៈមាន300,000កន្ធៈ30000កន្ធៈ960,000អក្ខរៈពពុទ្ធព្រះអង្គលោកសម្ដែង18ថ្ងៃចប់ទេវតាសម្រេចបាន7កោដកម្ពីទី7កម្ពីមហាបដ្ឋានពពុទ្ធព្រះអង្គសម្ដែងមាន9400ធម្មខណ្ឌមាន182ភានវរៈមាន45500កន្ធៈ មាន1លាន9សែន6000អក្ខរៈពពុទ្ធសម្ដែង23ថ្ងៃទេវតាសម្រេចបាន40កោដអង្គសរុបទាំងអស់ទៅទេវតាដែលបានសម្រេចនៅសោតនៅធម៌ជាន់ខ្ពស់តាមរយៈបានស្ដាប់នៅពធទេសនាដែលពពុទ្ធព្រះអង្គសម្ដែងគឺព្រះអភិធម្មមាន80កោដអង្គនៅក្នុងព្រះអភិធម្ម42000បឋមខណ្ឌនេះកម្ពីសង្កណីយើងរាប់ពីភាគភាគ78 79ដែលនិយាយអំពីបរមត្តធម៌កម្ពីវិភាំងចាប់ពីភាគទី80ដល់82ដែលបែងចែកអំពីបរមត្តកម្ពីទី3ធាតុកថាគឺភាគ83គឺជាធាតុរបស់បរមត្តកម្ពីទី4កម្ពីបុគ្គលបញ្ញតិគឺភាគទី84ដល់86ដែលនិយាយអំពីបុគ្គលបញ្ញត្តិកម្ពីកថាវត្ថុគឺភាគ87 8ដល់93ដែលជាសៀវភៅសួរឆ្លើយសំណួរតាក់ទងជាមួយនឹងបរមត្តកម្ពីទី6កម្ពីយមកៈគឺភាគ94ដល់ភាគ110គឺពពុទ្ធព្រះអង្គសម្ដែងលម្អិតអំពីបរមត្តដល់តែកម្ពីចុងក្រោយមហាបដ្ឋាននិយាយអំពីហេតុហើយនឹងបច្ច័យសរុបពពុទ្ធព្រះអង្គសម្ដែងមាន3ខែណាកម្ពីព្រះអភិធម្មនេះមាន3ខែរយៈពេលនៃការសម្ដែងទេវតាសម្រេចបានដល់80កោដអញ្ចឹងថ្ងៃនេះកូនចៅប្រុសស្រីដែលយើងប្រារព្ធធ្វើកម្មវិធីបុណ្យដាពឹស្ដាគឺអ្វីដែលជាគោលបំណងសំខាន់គឺបាននៅបញ្ញបណ្ណាការគឺចំនួនបុណ្យបុណ្យកុសលដែលកើតឡើងអំពីកូនចៅធ្វើថ្ងៃនេះនឹងបានជាចំនួននឹងបានជាបណ្ណាការជូនចំពោះអ្នកដែលមានជីវិតរស់នៅសពថ្ងៃសំដៅទៅលើលោកដែលមានគុណនឹងផងហើយនឹងបានបុណ្យកុសលជូនចំពោះបុព្វការីជនដែលលោកបានចែកឋានទៅកាន់បរលោកខាងមុខនឹងផងនេះញាតិញោមពុទ្ធបរិស័ទខ្ញុំបកណាអាត្មាភាពចាប់ផ្ដើមតាក់ទងជាមួយកម្មវិធីបុណ្យរឿងពឹស្ដា7ចប់នឹងប៉ុណ្ណឹងអញ្ចឹងញាតិញោមពុទ្ធបរិស័ទស្អែកបន្តអំពីញាតិញោមថ្វាយទានចំពោះព្រះសង្ឃហើយដល់ញាតិញោមបានស្ដាប់ព្រះសង្ឃលោកស្វាតជាយនៅពឹស្ដា7ចប់នេះហើយញាតិញោមពុទ្ធបរិស័ទទោះបីស្ដាប់បានក្តីមិនបានក្តីក៏អនុមោទនាជ្រះថ្លាបង្អោនចិត្តទៅព្រោះពេលខ្លះញាតិញោមយើងអ្នកដែលបានសិក្សាបាលីអីត្រឹមត្រូវបានបួសរៀនអានឹងយល់អត្ថន័យប៉ុន្តែបើញាតិញោមស្រីស្រីខ្លះគាត់មិនសូវបានរៀនសូត្រជ្រៅជ្រះប្រហែលជាមិនបានយល់អត្ថន័យនៃពធនឹងទេកពីទាំង7នឹងទេចឹងញាតិញោមបង្អោនចិត្តជ្រះថ្លាអនុមោទនានៅអានិសង្សនៅកពីដែលសម្ដែងអំពីព្រះអភិធម្មនេះចោះនឹងខ្ញុំបកណាអាត្មាភាពផ្ដើមកម្មវិធីប៉ុណ្ណេះទេជាកិច្ចបន្តទៅទៀតខ្ញុំព្រះករុណាសូមរតនានិមន្តប្រគុណម្ចាស់ថេរបញ្ញោឡុងចន្ទថាណាអរតនានិមន្តសម្ដែងពធទេសនាតាក់ទងជាមួយនឹងបុណ្យចម្រើនបជននិងបច្ច័យ4ប្រគុណម្ចាស់សពតិលើកឡើងនៅពធទេសនាពុទ្ធអវាទតណាបានជាធម្មទានចែកជូនញាតិញោមពុទ្ធបរិស័ទបានជ្រះថ្លាកើតនៅសទ្ធាសូមអរតនានិមន្តតាមការគួរអនុមោទនាអ្នកមត្ថុរតនតយសៈខ្ញុំកណាម្ចាស់ទាំងពីរអង្គសូមនមស្ការថ្វាយបង្គំព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពជ្រះថ្លាហើយសូមនមស្ការចំពោះព្រះដែលជាគុណសែមសុភាដែលជាព្រះគ្រូចារិកាវត្តធម្មនិមិត្តហៅស្វាយព្រៃអៅអង្គព្រៃដោយសេចក្តីគោរពបែងហាលទៅនោះហើយសូមចម្រើនពរញាតិញោមទាំងអស់គ្នាដោយថ្ងៃនេះធម្មកថាមុនមកពីឆ្ងាយឆ្ងាយចឹងទៅកំណត់ថាម៉ោង2តែមកវាមិនទាន់ ព្រោះអាត្មាត្រូវឆ្លងសាឡាងអាត្មាមកតាមគៀនស្វាយបាយសាពះទេទម្លាក់ដៃសិនចុះគួយស្រួលបួលទៅហើយថ្ងៃនេះសម្ដែងធម៌ទេសនាពីព្រះអង្គម្សិលមិញទេសនាតែ live វីដេអូអត់ចេញមេឃក្តៅខុសពីធម្មតាម្សិលមិញទេសនានៅកោះប្រាក់ទេសនានៅកោះប្រាក់ក្រេ2ហ្នឹងគឺប៉ុនអញ្ចឹងដែរដែលបានសួរណាដល់បានសួរម្ដងដាច់អស់អាលីងដាច់វីដេអូអស់នៅតែ MP3 ហើយអាត្មាចេញពីនេះត្រូវទៅព្រែកអំបិលស្រុកស្អាងខេត្តកដាលគេថាទេសម៉ោង2ដែរអាត្មាទៅអត់ទេម៉ោង4ឬ5 6ចេញពីនេះទៅនឹងចាំទៅសំដែងទៅនោះតាមពិតស្រុកខ្មែរយើងញោមប៉ុនដដែលប៉ុនណាដែលអដែលហើយបើកំពង់ចាមអីនឹងខេត្តកដាលប៉ុនអដែលអដែលឲ្យតែស្អីបន្តិចដឹងអាពឹសស្ដាស្អីបន្តិចដឹងអាពឹសស្ដាហើយពឹសស្ដាហ្នឹងដូចលោកម្ចាស់សំដែងបាញ់មិញគឺល្អហើយតែខ្ញុំកណាជួបប្រទេសខ្លះហ្នឹងពឹសស្ដាហ្នឹងយ៉ាប់ជាងគេងាប់តលោកហ្នឹងសូត្រឯងចង់អត់បាយគ្នាវិញណាចេះឲ្យសូត្រអង្គខ្លះចេះអាខ្លីអាចារ្យគេថាបើសូត្រអាខ្លីគេមិនព្រមទាំងឲ្យសូត្រឲ្យវែងអាវែងលោកមិនចេះសាគេថាលោកអីបួសអីខ្ជិលរៀនអញ្ចឹងរៀនដែរតែវាមិនចេះធ្វើម៉េចណែរៀនចេះរៀនវាមិនងាយចេះវាឆាប់ចេះវាមានស្អីប៉ុន្តែវាមិនងាយចេះធัวពឹស្ដានេះបើចង់រៀនអីទល់តែប្រើអារម្មណ៍ឲ្យមូលបន្តិចបានរៀនទៅឆាប់ចេះឆាប់ចាំហើយបើចំណន់អាត្មារៀនដេញគ្នាបើរៀនចាញ់គេមិនសុខចិត្តទេលោកគ្នាឯងអញ្ចឹងរៀនកំណត់ម៉ោងមួយមេខ្លះអាត្មារៀន14ម៉ោងឯងធัวยៈមកកាប់ញាតិញោមដែលលឺយៈមកកាប់មិនយៈដេញកាប់ទេណាយៈមកកាប់បករណੰនាមមេតាំងណាយេគេជាកុសលាធម្មាសព្ពេទេកុសលមូលាយេវាបណៈកុសលមូលាសព្ពេទេធម្មាកុសលាយេគេជាកុសលាធម្មាសព្ពេទេកុសលមូលេនឯកមូលានោះធัวហ្នឹងនៅមូលចុះមូលឡើងនោះប៉ុន្តែដេចគុណខ្លះលោកអត់ចេះលោកបន្លំបន្លំនៅមូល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 នៅតែមូលមូលហើយលោកអ្នកចាប់ក្បាលមីក្រូនឹងស្មារតីខ្សោយមានអីមូលចុះមូលឡើងនៅតែមូលពេញរោងតែយាយយាយកេះគ្នាជួលោកប្រមាណអង្គនេះចេញមកសែមូលមូលអញ្ចឹងធន់អត់មានតែប៉ែតសោះចេញមកសែមូលហ្នឹងអស់ណែចើសំមុខអ្នកស្រុកព្រៃឈរហ្នឹងណែតាមពិតលោកចេះខ្លីសូត្រខ្លីលោកចេះវែងសូត្រវែងបើមិនចេះឲ្យវែងទាញសភៅសូត្រទៅធ្វើម៉េចហើយអាត្មាប្រហែលឆ្នាំមុនគេធ្វើបុណ្យចូលចិត្តមុនអាត្មាទៅឲ្យតែមានជាពិសេសលោកអាចារ្យទៅពីខាងស្អាងហើយនឹងកោះធំឲ្យតែទៅពីនឹងទៅទៅដល់ទឹកដីអង្គរបរិយព្រៃកបាសអីហ្នឹងជាពិសេសអង្គរបរិយវាជាប់គ្នាឲ្យតែកម្មវិធីពឹស្ដាហ្នឹងគឺម្ចាស់បុណ្យគេមកកំងណាដេចគុណមុនទេសនាផងហើយមុនឆាន់ហើយមុនសូត្រពឹស្ដាផងហើយអាត្មាតែចាប់ក្បាលមីក្រូទៅហើយម៉ែឯងក៏ដោយអត់មាននឹងធัวវល់ទេអាត្មាតែតែបានក្បាលមីក្រូទៅហើយម៉ែឯងក៏ទៅដែរដល់អញ្ចឹងទៅគេបានតែយើងចេះសូត្រហ្នឹងគេមុនតែយើងហ្នឹងបើលើអាត្មាឈប់ទៅមុនអាម៉េចក៏លេងទៅឲ្យលោកទៅជំនួសមកសូត្រចង់ងាប់15000មិនទៅទៅអីបើមួយមេ10000 7មេក៏វា70000ហើយតែលើងយើងនិយាយមិនស្រួលគេថាលោកនេះរត់ទៅលុយនិយាយដូចឈួតតាតាអាចារ្យក៏រលុយដែរកុំថាតលោកនិយាយចេញមកប្រផ្លាក់ប្រភ្លុងអាណាចាយស្លឹកឈើឆ្នាំនេះស្រុកយើងមានសុខសន្តិភាពស្រួលបួលប៉ុណ្ណេះអមានលុយធ្វើស្អីឲ្យកើត ឥឡូវអត់មានលុយប្រើខ្មោចកិនម្សៅក៏បានអញ្ចឹងមែនទេកុំអារបៀបអូអាងអាលោកមិនចេះតថ្លៃលេងសូត្រចង់ងាប់លេង10000ហើយបើឡងចិនថាមិននិយាយគ្មានអាណាដឹងទេចឹងនិយាយចឹងហើយឲ្យរៀងអាណាមុនមុនមុនអត់មិននៅមុខម៉ែអីអាត្មាទេស្អប់តែអាចឹងចឹងអីអាងលោកមាត់មាត់លេងសាច់ក្បាលចិត្តឯងជួនកាលប្តីគេថាដាក់50000ទៅប៉ុនគេថាថែម5ទៀតទៅដល់ប្តីគេថាឲ្យអីច្រើនម៉េចបាយក៏ផន់យើងម្ហូបក៏ផន់យើងឡានទៅដឹកក៏ឡានយើងរោងក៏យើងជួលស្លាប់ព្រាក៏បោះយើងតាមមួយចិត្តអញ20000ហងណាប៉ិនងាប់បាត់ហើយពូនឹងចឹងបានថាអាត្មាប្រាប់ប៉ុណ្ណឹងទៅហើយរឿងធ្វើហ្នឹងយើងធ្វើមិនក៏ធ្វើទៅអាត្មាមិនខត់ខាំងស្អីទេខ្លះគេថាពឹស្ដាហ្នឹងធ្វើសងគុណម៉ែឪគេយកលំនាំតាមព្រះប៉ុន្តែព្រះព្រះអង្គណាព្រះអង្គជាអគ្គបុគ្គលឯកក្នុងលោកព្រះអង្គសម្ដែង3ខែដើម្បីញ៉ាំងឲ្យមេត្តារបស់ព្រះអង្គសម្រេចធัวណាហើយដល់យើងស្អីគេខ្លះនេះគេចង់សងគុណតាមព្រះគេមិនលោកសូត្រមិនមែនអញ្ចឹងទេបើចង់ខ្លាំងសងគុណម៉ែឪខ្លួនឯងកុំឲ្យលោកសូត្រសូត្រខ្លួនឯងទៅមើលតែព្រះអង្គព្រះអង្គសងគុណមេត្តាព្រះអង្គព្រះអង្គសម្ដែងខ្លួនព្រះអង្គហើយដល់ញោមឯងចង់សងគុណម៉ែឪឲ្យលោកសូត្រអានឹងលោកសូត្រសងគុណម៉ែឪលោកក៏ដែរហ្នឹងចាំបើញោមឯងចង់សងញោមឯងសូត្រខ្លួនឯងទៅមុខនឹងវ៉ាន់ឯងចេះពឹស្ដាតាយ៉ាងកាញ់វ៉ាន់ដបោកនៅហ្នឹងអូកន្លែងជាប់មិនឃើញកន្លែងណាំចេះនៅក្អកកាហៀមក្អកកាហៀមនោះនេះអ្នកកំពុងចាមមើលមុខអ្នកកំពុងចាមវាមុខដូចក្របឃ្លីបែកហ្នឹងមុខអ្នកកំពុងចាមស្អាតមែនហ្នឹងមើលយ៉ាងយប៉ែនេះវិញដូចកែបបោកមានឡើងមូលតាល់គេទៅស្អាតស្អាតណាអ្នកអីចុះមើលសើចអីចុះអីចូលមើលអីនេះធ្វើណែហើយមកយាយយាយនេះវិញរៀងហើយមុខនេះមុខចាក់កតុយលេខខុសហ្មងណានិយាយទៅយាយយើងសុំសួរតាមត្រង់មើលអ្នកស្រុកព្រៃឈរនេះមានដែរស៊ីគូទឹកស៊ីគូគោកអីទេអូមកកាផ្លេហើយឆ្លើយត្រង់គ្រាន់បើអីនេះអីនេះអត់ខ្មាស់លោកណែឥឡូវចូលមកដល់រឿងរ៉ាវនេះបន្តិចអាត្មាសំដែងបន្តិចឲ្យឲ្យលោកទេសទៅហើយម៉ោង4អាត្មាសុំទៅហើយបុណ្យចម្រើនបច្ចុប្បច្ច័យ4ឥឡូវរឿងចម្រើនបច្ចុប្បន្នអាត្មានិយាយថាអ្នកណាអ្នកណាក៏ចង់បានអាយុវែងដែរអញ្ចឹងមែនទេញាតិញោមគ្មានអ្នកណាចង់ខ្លីទេមែនទេអាម៉េចបានវាមិនវែងញាតិញោមអ្នកខ្លះណាអាម៉េចបានអាយុវាមិនវែងមកពីវាខ្លីបានជាវាមិនវែងហ្នឹងចុះអាម៉េចបានវាខ្លីមកពីវាមិនវែងអាម៉េចក៏ឆាប់ងាប់មកពីមិនចង់រស់ចុះអាម៉េចព្រមរស់ចង់រស់ដែរតែវាងាប់និយាយមួយម៉ាត់ឲ្យខ្លីមនុស្សយើងគ្រប់គ្នាទាំងអ្នកមានអ្នកក្រអាក្រក់ល្អសខ្មៅកុំថាតែមនុស្សឆ្កែឆ្មាជ្រូកមន់ទាចង់រស់ចង់វែងទាំងអស់គ្មានណាចង់ខ្លីទេប៉ុន្តែអាយុវែងអាយុខ្លីអាស្រ័យសម្ពាយបុណ្យរបស់យើងពីពពេកាលមុនផងសម័យបច្ចុប្បន្ននេះយើងប្រព្រឹត្តល្អផងប៉ុន្តែញាតិញោមខ្លះគាត់បច្ចុប្បន្នគាត់មិនដែលបៀតបៀនយាយីអ្នកណាទេប៉ុន្តែចម្រើនបច្ចុប្បន្នមានមួយខែគ្រាន់តែកូនមន់លោកសូត្រគេហៅថារំដោះគ្រោះអីអាណានោះនៅស្រុកខ្មែរយើងពិធីចម្រើនបច្ចុប្បន្នគ្រាន់តែមន់លោក4វត្តមួយវត្តមួយអង្គយកទៅគ្រូខ្លាំងខ្លាំងទៀតគេធ្វើមានអាដើមចេកដើមចេកគេអមគេធ្វើ4ជ្រុងមកធ្វើឲ្យម៉ែគេនឹងអង្គុយប្រឡោះកដាលហើយទៀនគេឲ្យឧបមាថាអាយុគាត់70 70ដើមកលឹងជុំវិញហើយលោក4វត្ត4អង្គហ្នឹងគេឲ្យសូត្រមិនឲ្យសូត្រស្រុះគ្នាអ្នកម៉ូដូចគ្នាដល់ពេលចាប់ផ្ដើមអង្គទី1 យេសន្តារអង្គទី2បដិធានអង្គទី3សរីអង្គទី4ធម្មចក្រអញ្ចឹងទៅចេះសូត្រសូត្រប៉ុណ្ណឹងគ្នាអញ្ចឹងគេថាឲ្យម៉ែគេនឹងអស់គ្រោះអស់ចង្រៃអាយុវាវែងដឹងវែងខ្មោចស្អីបើយាយនឹងងាប់មកកណាត់ក្រោមនឹកអូសតគូតអូសតជើងដូចឆ្កែបាក់ជើងហ្នឹងហើយហើយចង់វែងយ៉ាងម៉េចមានណាមួយខែពីរដងគេមានមានទៅបានវែងស្អីណាងាប់ស្ដោកឯងទៅទេសបនខ្មោចមួយទៀតហើយចេះឲ្យវែងវែងយ៉ាងម៉េចទៅបើខ្លះលេងពេទ្យលេងមើលប៉ុណ្ណេះហើយហើយហើយចេះឲ្យវែងយ៉ាងម៉េចហើយចង់បានសុខចង់បានល្អអារឿងបច្ចុប្បន្នអ្នកណាក៏ចង់បានដែរញាតិញោមអាយុវែងមិនមានរោគនឹងគឺសុទ្ធតែចង់ហើយប៉ុន្តែនឹងធ្វើម៉េចបើនិយាយទៅតាមផ្លូវធម៌បញ្ញខណ្ឌជាសម្បុកនៃរោគបរិជីនមិតាំងរូបបាំងរូបកណិតខាងបភាំងគុណੰណាបរិជីនមិទាំងរូបបាំងរូបកណិតខាងបភាំងគុណੰភិចតិពោតិសន្តិហោមរណន្តតាំងហិជីវិតាំងនោះណារូបកាយយើងជាសម្បុកនៃរោគជារបស់ពុកផុយកាយយើងនឹងជារបស់ស្អុយមិនបាច់ដល់ងាប់តែនៅរស់ក៏ស្អុយដែរសាអត់ងូតទឹកមួយខែជុំស្អុយងោងនោះគេតែមួយថ្ងៃនេះគេណាយាបែកមៀតធំនេះដឹងមកនិយាយពីមុខដូចយៈហ្នឹងមុខឲ្យសើចបែរដាក់ឯងនេះស្អាតតលៀបក្រែមហ្នឹងចេះតែអួតអើយយាបែកនេះណែចេះអួតអីណាយ៉ាងស្អាតជាងលោកអីណាអត់មានមើលមុខឯងក្នុងនេះស្អាតចង់ងាប់នេះណែអញ្ចឹងបានថារូបយើងហ្នឹងគឺជាសម្បុកនៃរោគណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសម្បុកនៃរោគហ្នឹងតាំងពីចុងជើងដល់សក់ក្បាលកន្លែងណាក៏រោគដែរដោយសក់យើងបើមិនកើតរោគមិនស្កោតទេហើយអញ្ចឹងមែនទេញាតិញោមសក់យើងហ្នឹងលោកប្រៀបធៀបថាដូចស្មៅដុះក្បែរប្រគុណអញ្ចឹងសក់ហ្នឹងញាតិញោមដឹងជីរបស់សក់ស្អីគេទេឈាមឲ្យខ្ទុះអាហ្នឹងជីរបស់សក់ដែលសក់យើងហ្នឹងវាដុះហ្នឹងទៅដូចលោកអញ្ចឹងស្រួលឃើញទេមិនសូវចោះលុយទៀតថ្នាំក៏មិនបាច់លាបកាត់ក៏មិនបាច់កាត់ឡា1 200កោខ្ទេចមានអីពិបាកឯណាឃើញទេប៉ុន្តែឲ្យដឹងថាសក់ហ្នឹងក៏រោគដែរបើមិនរោគមិនមែននិយាយខ្លះឡើងពីរពណ៌ដូចអំបិលបុកម្រិចយ៉ាងនិយាយនេះវិញអំបិលបុកម្រិចចំហ่ะសផងខ្មៅផងបើយាយណាគេរៀងធូរធាទៅគេទិញថ្នាំលាបតន់ទៅខ្មៅទាំងអស់អញ្ចឹងទៅមើលទៅស្អាតបាតគ្រាន់បើដែរទៅហើយខ្លះអត់លុយអញចង់លាបដែរតែអត់លុយមិនបានអត់លុយអញចាក់ទុយលេខខុយណែចឹងទៅអំបិលទៅកុំអីបានលាបមិនដែរហើយហងអាហ្នឹងវាអញ្ចឹងអដៃជើងយើងនឹងវិញហ្នឹងបើមិនកើតរោគមិនឈឺតិចតិចឈឺសលាក់ដៃសលាក់ជើងកញ្ចក់ម្រាមដៃជើងឈឺទាំងអស់ភ្នែកក៏អញ្ចឹងមើលមិនសូវច្បាស់ថាកន្លែងណាក៏រោគដែរហើយផុយស្បែកយើងនឹងផុយគិតឲ្យដល់ផុយជាងកែវទៀតថាកែវវាស្រួយប៉ុន្តែកែវស្រួយយកមិនជុលចាក់អត់ធ្លួណាអាស្បែកយើងគ្រាន់តែយកជើងធូបចាក់ក៏ធ្លុះដែរនេះហើយបើមិនជឿសាកមើលតិចវិញស្ដាប់មិនឮទេប៉ុន្តែបើផ្ទៀងលេងឆ្នោតច្បាស់អូម៉ាស្ដាប់ធោស្ដាប់មិនឮទេភ្នែកមើលសភៅធោមើលមិនឃើញតែបើលុយកដាស់ប្រហែលក៏ច្បាស់ដែរហើយបើទូទូអីវិញមើលទាំងថ្ងៃធោអាអីឲ្យកេហិទៅមកក្បាលអីគ្រាន់តែបើកចុះបើកឡើងទក់ទៅសភៅគ្រាន់តែយ៉ាងកេញមួយមិនចេះបងនៅតែកលៈកលៈកម្មម៉ាំងនៅណាអត់មានទៅណារួចទេមុខដូចអ្នកស្រុកព្រៃឈរនេះចឹងអ្នកស្រុកព្រៃឈរចឹងចង់និយាយថាចម្រើនបជនខ្លះវាបានវែងមែនអាស្រ័យនឹងបច្ចុប្បន្នហ្នឹងម៉ែឪគេរូបកាយមមតំកម្លាំងគេមមមូនអាហារហូបចុកបច្ច័យ4គេគ្រប់គ្រាន់អាហ្នឹងវែងហើយដល់ឯងចម្រើនដែរអត់វែងដោយអាត្មានិយាយលេងងាប់កណាត់ក្រោមឯវិញហើយហ្នឹងហើយបាយលេងបានឯពេទ្យលេងមើលវិញណាចេះឲ្យវែងយ៉ាងម៉េចទៅជួនកាលគេចាស់ដែរគេស្លូតអាយុគេវាវែងឯងចាស់ដែរប្រកាន់ខ្ញីខូច អាកូនដាំបាយឲ្យក៏មិនត្រូវចិត្តអាស្លហូបក៏មិនត្រូវចិត្តតាមស្រួលដើរនិយាយប្រាប់គេកូនអញមីស្អីហ្នឹងស្លអីស៊ីមិនដែលកើតទេហងប៉ិនអញចេះស៊ីស៊ីទៅណាអួតប្រាប់គេអញ្ចឹងប៉ុន្តែហូបម្លគេរាល់ថ្ងៃហើយនិយាយប្រាប់គេអញ្ចឹងហើយនិយាយទៅអ្នកចិត្តខាងមិនយូរមួយអាទិត្យឮដល់កូនឥឡូវហើយទៅឮដល់កូនស្រែកទៅមកថាវ៉ាយម៉ែខ្ញុំខ្ញុំស្លអីក៏ស៊ីមិនកើតម៉ែខ្ញុំបានអំបិលឲ្យសៀងទៅចឹងតើឲ្យសំមុខយេប៉ិព្រៃឈរហ្នឹងណែអញ្ចឹងយើងត្រូវចេះលើកទឹកចិត្តកូនគ្នាមានកម្លាំងចិត្តបើគ្នាស្លយ៉ាងស្ទើអីយើងនិយាយកូនឯងស្លឆ្ងាញ់ណាកូនអើយតែវាស្ទើប្រហុកបន្តិចកូនបើថែមតែ1គីឡូទៀតឆ្ងាញ់ហ្មងណែឬតែកូនឯងស្លហ្នឹងវាឆ្ងាញ់ហើយកូនអើយតែរៀងសាបបន្តិចកូនថែមទឹកត្រីតែមួយដបទៀតគឺស៊ីលេងកើតហ្មងយើងនិយាយលើកទឹកចិត្តកូនចឹងទៅខ្វះអីថែមអីយើងនិយាយទៅក៏មកស្អីមិនត្រូវស្អីមិនត្រូវហ្នឹងពិបាកញាតិញោមដែលស្គាល់សត្វហ៊ីងអឺញាតិញោមអ្នកព្រៃឈរហ៊ីងពេលវាខឹងវាប៉ោងហ៎វាពេលវាប៉ោងកាន់តែខ្លាំងកំហឹងវាកាន់តែខ្លាំងហ៊ីងហ៊ីងកំហឹងហ៊ីងកាន់តែខ្លាំងហ៊ីងប៉ោងកាន់តែខ្លាំងហ៊ីងប៉ោងខ្លាំងហ៊ីងហឹងខឹងខ្លាំងហ៊ីងខឹងខ្លាំងហ៊ីងប៉ោងខ្លាំងហ៊ីងប៉ោងខ្លាំងហ៊ីងខ្ទុះងាប់ហ៊ីងបែកពោះងាប់អឺមើលមុខដូចហ៊ីងអត់ស្គាល់ហ៊ីងទៀតណែចង់និយាយថាញាតិញោមយើងនឹងក៏ដោយបើយើងខឹងខ្លាំងបាយលេងបានញ័រមាត់ញ័រថ្មិញបាយលេងបានសម្រានលេងលក់អាហ្នឹងវាមិនខុសពីហ៊ីងបែកពោះងាប់ទេអញ្ចឹងចាស់កាន់តែខ្លាំងស្លូតកាន់តែខ្លាំងសភាពកាន់តែខ្លាំងកុំចាស់កាន់តែខ្លាំងដូចខ្ញីខ្ចីមិនសូវហិលឯងដល់ចាស់ហិលខ្លាំងឯងដល់ចាស់ជេរបចោខ្លាំងដល់ចាស់និយាយដើមលោកខ្លាំងដល់ចាស់មែនទេនិយាយដើមកូនប្រសាសុតណែអញ្ចឹងគឺកាត់បន្ថយកន្លែងហ្នឹងទៅហើយយកព្រះរតនត្រ័យទាំង3ទីពឹងទីរលឹកស្មើដោយជីវិតស្មើដោយជីវិតណែហើយជឿអ្វីឲ្យមានហេតុមានផលឥឡូវនេះមានអារឿងជឿអ្វីមានហេតុមានផលហ្នឹងមានគេឆាតមកអាត្មាលោកបងក្រែងព្រះមិនឲ្យជឿអីអបិយជំនឿអីមិនឲ្យជឿរឿងអមនុស្សរឿងស្អីអាម៉េចគេសរសេរមកប៉ុន្តែអាត្មាដាក់ទៅវិញថាអ្នកមិនមែនខ្ញុំហើយខ្ញុំក៏មិនមែនអ្នកដែរអ្វីដែលខ្ញុំនិយាយអ្វីដែលខ្ញុំធ្វើគឺខ្ញុំជួបពីមុនមិនបាច់និយាយទេរឿងអបិយជំនឿរឿងអមនុស្សអីណាអាត្មាដែរជឿផ្ដាស់ទេតែដល់មកប៉ះខ្លួនឯងអ្នកឯងមិនជឿខ្ញុំជឿអញ្ចឹងបើអ្នកមិនជឿអ្នកបាត់បបេនៅឲ្យស្ងៀមប្រយ័ត្នងាប់គាត់តែផ្ដាំប៉ុណ្្នឹងទេក្នុងលោកនេះអមនុស្សមានច្រើនណាស់ហើយដោយអាត្មាប្រហែលថ្ងៃអីខែ7អាត្មាធ្វើបុណ្យឆ្លងផ្ទះលោកតាឥសីអាត្មាធ្វើមិនមែនអ្នកតាទេណាមនីឥសីណាណាអ្នកមិនដែលឃើញទេអញ្ចឹងបានថាអ្នកកុំនិយាយអ្នកដែលគេធ្លាប់ឃើញគេឃើញស្លៀកក្បិនហើយពាក់ឈៀងចង្វាហើយកាន់តពួកក្បាលនាគទៀតហើយមកលេងលោកទៀតតាមលោកទៀតអញ្ចឹងអ្នកមិនមែនឡុងចន្ទថាទេអ្នកឯងកុំភ្លីភ្លើពេកយល់ទេរឿងរ៉ាវដែលអាត្មាជួបមានច្រើនទៀតសំបីទៅយាយមកពេកនៅក៏អាត្មាជួបអាត្មាធ្លាប់និយាយប្រមាណដងហើយតើហើយចុះលោកខ្លះគេចេះធោអាច្រើនដែរអាម៉េចក៏គ្មានអ្នកណាជួបមុខអាចឹងអាណាគេជួបអ្នកឯងចេះធោអាខ្លាំងមែនប៉ុន្តែអ្នកឯងមិនដូចខ្ញុំបើខ្ញុំចាំជាតិអ្នកឯងមិនចាំដូចខ្ញុំផងណាចឹងបានថាមនុស្សវាខុសគ្នាកុំនិយាយចេញមកប្រផ្លាក់ប្រភ្លុងពេកណានេះនៅមានរឿងច្រើនទៀត ប៉ុន្តែអាត្មាគាត់នៅប្រហើប៉ុណ្្នឹងឯងមិនមែនជឿដល់ឲ្យយើងទៅថ្វាយអង្គមឯណាគាត់នៅជឿថាគេធ្លាប់តាមបីបាច់ថែរក្សាយើងដោយអាត្មាធ្លាប់និយាយពីមុនមកគ្រាន់តែម៉ូតូបុក2ដងធ្លាក់ពីលើម៉ូតូហើយម៉ូតូខ្ទេចអស់រលីងហើយអាត្មាចុះពីលើម៉ូតូដូចចុះពីលើក្រេទេសហើយដល់រួចហើយគេប្រាប់ថាគេទៅបីគេទៅទ្រូអាត្មាហើយមិនជឿអាម៉េចបើខ្ទេចក្បាលម៉ូតូអស់រលីងហ្នឹងហើយមនុស្សចុះពីលើម៉ូតូដូចចុះពីលើក្រេទេសហ្នឹងហើយមិនជឿអាម៉េចអញ្ចឹងបានថាផ្ដាំដល់អ្នកមើលនេះមួយចំនួនបើថាមិនច្បាស់លាស់ទេកុំនិយាយអាត្មាដាក់លខោនភីសគុណធីទៀតអាត្មានិយាយអាត្មាធ្វើអត់បាច់ខ្វល់ញោមណាជួយមិនជួយអត់មក10000ដុល្លារសោះវាអស់ប្រមាណលុយលក់តែសសរពហិ5ក៏មានបញ្ហាណែអាត្មាមិនចេះជឿអីប្រទេសផ្ដាស់ទេចម្រើនពោអញ្ចឹងប៉ុន្តែអាត្មាជួបហើយបើអ្នកឯងមិនតន់ជួបទាំងលោកក៏ដោយប្រសក់ក៏ដោយកុំនិយាយប្រឆាំងមួយអាត្មាមិនបាច់ទេតែបើអ្នកប្រមាថអាត្មាហ្មងអន្តរាយ2 3នាក់ឯងមិនថាលោកមិនថាប្រសក់ទេអាត្មាប្រាប់ឲ្យចឹងឲ្យដឹងយើងជឿនឹងមិនមែនចេះជឿណាគឺយើងជួបធ្លាប់មកលេងអាត្មាម៉ោង2:10យប់ក៏មកដែរលោកតានឹងមិនមែនអ្នកតាទេណាចាំមិនមែនអ្នកតាទេអីសីញាតិញោមហ្នឹងហើយលោកតាអីសីអញ្ចឹងបានថាកុំចេះតែហ៊ានពេកអាចេះតែហ៊ានហ្នឹងនៅម្ដុំភ្នំបរិយហ្នឹងមានគេនិយាយដើមអាត្មាមានអីចិត្តងាប់មួយហើយទៅអាត្មាអាណិតឲ្យធូប9សរសៃនិយាយថាមិនបាច់ប្រកាន់ទេធ្វើម៉េចនិយាយដើមអាត្មាឲ្យគេនិយាយបើអាត្មាមិនខឹងលោកតាខឹងទៅអីឲ្យគេជាវិញទៅបានប្រហែល5 10នាទីអង្គុយកើតអើយមានកម្លាំងវិញហើយដេចគុណអើយអាត្មាថាលើកក្រោយរៀងកុំចេះតែនិយាយផ្ដេសផ្ដាស់យល់ទេអឺនេះនិយាយអូច្បាស់ហើយអញ្ចឹងកុំអារបៀបមិនជឿអីកុំដើរបំផុសបំផុលផ្ដេសផ្ដាស់ញ៉ៃញ៉ៃអ្នកឯងមិនជឿបាត់ប្របេនៅឲ្យស្ងៀមមកបើមិនចង់បែកមាត់ហ្នឹងហើយទុកតែគេអ្នកជឿបានហើយហើយតែគេធ្វើគេធ្វើរឿងរបស់គេទេយើងមិនជឿរឿងរបស់យើងទេបើអ្នកជឿក៏ជឿអ្នកមិនជឿទៅងាប់ឯណាក៏ទៅទៅនឹងផ្ដាំតែប៉ុណ្្នឹងទេហើយបែរមកវិញថាចង់បានអាយុវែងខំធ្វើបុណ្យឲ្យច្រើនរក្សាសិលឲ្យជាប់ហើយជិះម៉ូតូឲ្យប្រុងប្រយ័ត្នជិះឡានឲ្យប្រុងប្រយ័ត្នជិះកង់ឲ្យមើលជ្រូកមើលឆ្កែបើថាជ្រូកវាកំពុងរត់កុំនៅបន្ថយប្រយ័ត្នបុកជ្រូកបាក់កអាយុខ្លីងាប់ឃើញឆ្កែឃើញអីហ្នឹងត្រូវប្រយ័ត្នបើចង់រស់ឃើញឆ្កែឆ្កួតត្រូវរត់កិច្ចប្រយ័ត្នឆ្កែឆ្កួតខំឆ្កួតអានេះសិតតែពិធីឲ្យអាយុវែងហ្នឹងឃើញទេអម៉ូតូគេអញ្ចឹងឡានក៏អញ្ចឹងដល់កន្លែងភ្លើងណាត្រូវឈប់ឈប់អាកន្លែងឈប់ឯងនៅទៅតិចគេបុកភុះងាប់អាយុខ្លីឃើញទេនិយាយមួយម៉ាត់ឲ្យខ្លីចង់អាយុវែងកុំប្រមាថភ្នែកងឹតក៏ដោយភ្នែកភ្លឺក៏ដោយច្បាប់ចរាចរណ៍មានឲ្យយើងគោរពឲ្យយើងធ្វើតាមឲ្យបើយើងមិនធ្វើតាមអានឹងសែខ្លីហើយបើទៅតាមផ្លូវធម៌អភិវេទនៈសីលេសនិច្ចំវុធាបច្ច័យណោនោះចង់បានអាយុវែងចង់បានសុខចង់បានចម្រើនត្រូវចេះគោរពចាស់ព្រឹទ្ធាចារ្យអ្នកមានសិលឃើញទេបុគ្គលអ្នកមានសិលមានវ័យចំណាស់ចាស់ជាងយើងចេះអោតលំទោនចេះដោះមួកបិទឆាតបើថាឃើញគាត់ដើរអីមានម៉ូតូមានកង់អីដប់គាត់កុំឲ្យគាត់ដើរញ៉ៃញ៉ៃហើយចេះជម្រាបសួរគាត់អាយុវែងហើយហើយបើថាចង់អាយុខ្លីឃើញគាត់ទេជិះប្រឆាត់គាត់តិចទៅគាត់ភ្ញាក់អាយុខ្លីណាស់វ៉េនេះជួនកាលឯជិះប្រឆាត់គាត់2 3ដងកិច្ចជ្រូកកិច្ចគោព្រោះដើមថ្នោតងាប់គាត់ថាសាធុឯងមិញប្រឆាត់អញឯងឲ្យវាងាប់ទៅចុះឯងឃើញទេចឹងប្រយ័ត្នប្រយែងសំខាន់គឺចេះគោរពការគោរពនឹងសំខាន់ណាស់គោរពទាំងច្បាប់ចរាចរណ៍គោរពទាំងចាស់ព្រឹទ្ធាចារ្យគោរពទាំងអ្នកមានសិលគោរពទាំងបងប្អូនតកោរៀមច្បងអីទាំងអស់ត្រូវចេះគោរពហើយបើមិនគោរពអត់វែងទេហើយបើចង់ឲ្យម៉ែឲ្យយើងអាយុវែងបច្ចុប្បន្នហ្នឹងគឺបច្ច័យ4ឲ្យបានគ្រប់គ្រាន់សំខាន់គឺលុយម៉ែឲ្យយើងមិនងាយទៅណាទេមួយខែមួយលានមួយខែមួយលានបន់ឲ្យស្លាប់ក៏មិនស្លាប់ដែរ ហើយបើមួយខែលេងលូកកប៉ាវវិញអត់ប៉ះ10000នងវិញហើយហើយហើយមួយខែ4សិលលេងតោគ្មាន5000អីវិញហ្នឹងមាន200វិញនិយាយសាច់ឈឺហ្នឹងតែអត់លួយដឹងឲ្យឈឺនេះគ្រាន់តែផ្ដាំផ្ញើញាតិញោមប៉ុណ្ណឹងហើយសំខាន់មើលថែតំគាត់ដល់បច្ច័យ4កុំឲ្យដាច់យើងមានម៉ែមានឪណាកុំឲ្យចាញ់គេអាគេអត់ម៉ែអត់ឪគេអួតគេថាងបើម៉ែឪអញនៅរស់អញចាំគាត់ឯណានេះបងព្រោះតាមពិតកាលឪម៉ែវានៅរស់មិនដែលមានស្អីឲ្យម៉ែឪហូបណាអានឹងនិយាយយកទៅលយបើសំខាន់យើងនិយាយឲ្យយើងធ្វើអានឹងបានល្អណាញោមអនុមោទនីចូលរួមប៉ុណ្ណេះម៉ោងជិតបួនហើយសល់ប្រមាណតិចគុណមន្តសំដែងតាមការគូអនុមោទនីអនុមោទនីណាប៉ុណ្ណឹងញាតិញោមស្ដាប់បានហើយលោកបដែផ្ដាំញាតិញោមកូនចៅណាឲ្យមើលបីបាច់ថែសារម្ដាយយើងអឺជាពិសេសហ្នឹងគឺយកចិត្តទុកដាក់ឲ្យមែនតែនមលុបព្រៃព្រឹក្សាផ្ដល់សេចក្តីសុខមលុបម្ដាយឪពុកដ៏អស្ចារ្យវិសេសជាងមលុបព្រៃព្រឹក្សាគ្មានមលុបឯណាបដូចបានមលុបក្នុងពុទ្ធសាសនាមាន5យ៉ាងប៉ុន្តែព្រះពុទ្ធលោកសម្ដែងថាមាន2គឺមលុបញាតិមលុបមេដាបិតាហើយនិងមលុបពុទ្ធសាសនានេះតិចតិជុំណាស់ជាងកូនចៅប្រុសស្រីចង់ឲ្យឪពុកម្ដាយគាត់មានបជនវែងយើងក៏បីអ្នកធ្វើនៅទួនាទីភារកិច្ចកតបកិច្ចរបស់យើងក្នុងនាមជាកូននឹងឲ្យបានល្អហើយជាពិសេសគឺដូចជាថ្ងៃនឹងអញ្ចឹងយើងធ្វើបុណ្យដាពឹស្ដាផងចម្រើនបជនផងបច្ច័យ4ផងនេះគឺជាអ្វីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងទុកហើយថាយើងបានដើរតាមស្នាមព្រះយុគលបាទរបស់ព្រះដ៏មានពភាជាពិសេសអ្វីដែលយើងបានធ្វើគឺជាបញ្ញបណ្ណាការសម្រាប់ជួយអ្នកមានគុណយើងញាតិញោមធ្លាប់ស្ដាប់ប្រសង់សម្ដែងពធទេសនាច្រើនហើយថ្ងៃនេះអាត្មាលើករឿងខ្លីមួយព្រោះប្រញាប់ទៅអូរាំងឪមកក្រេទៀតនៅក្នុងធម្មបទកថាណាអដ្ឋកថាខតកនិកាយណាគេគាថាធម្មបទត្រង់យមកវៈព្រះពុទ្ធព្រះអង្គសម្ដែងអំពីរឿងអានិសង្សអ្នកធ្វើបុណ្យបុណ្យដែលយើងបានធ្វើហើយជួយយើងនៅជាតិនឹងផងជួយយើងនៅជាតិខាងមុខផងគឺព្រះអង្គប្ររពចំពោះធម្មិកឧបាសកធម្មិកឧបាសកនេះគាត់ជាអ្នកមានសទ្ធាមុតមមញាតិញោមគាត់ជាប្រធាននៃឧបាសកដែលគាត់មានបរិវារចំនួន500ធម្មិកឧបាសកគាត់មានកូនប្រុសស្រីគេបុត្រ7ធីតា7កូនប្រុស7កូនស្រី7ទាំងអស់14នាក់គាត់មានសទ្ធាមុតមមក្នុងពុទ្ធសាសនាគាត់តែងតែធ្វើបុណ្យដាក់ទានស្ដាប់ប្រសង់សម្ដែងពធសមាទានសិលមិនដែលដាច់ទេរឿងហ្នឹងវែងញោមអាត្មានិយាយកាត់កាត់សំណុកយល់ណាព្រះអង្គឡុងចន្ទថាក៏បញ្ញាប់អាត្មាក៏បញ្ញាប់វាវត្តសង្សារចេតវិលអន្ទូលទៅគាត់ចូលវ័យជរាអញ្ចឹងណាដូចយាយដូចតាយើងខ្លះក៏ពីរពណ៌ខ្លះក៏មួយពណ៌អញ្ចឹងទៅសក់ឈឺនៅនឹងកន្លែងទៅបំពេញបុណ្យលែងបានគាត់មានសទ្ធាស្ដាប់ពធទេសនាអញ្ចឹងក៏ឲ្យកូនចៅនឹងទៅនិមន្តព្រះសង្ឃ8អង្គក៏បាន16អង្គនឹងក៏បានពេលដែលទៅរតនាព្រះសង្ឃជួបព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធឲ្យភិក្ខុសង្ឃចំនួន16អង្គមកដល់ផ្ទះធម្មិកឧបាសកហើយខ្លួនឈឺនៅកទេលញាតិញោមមានសទ្ធានៅស្ដាប់ពធពេលនៅមានឱកាសធ្វើអំពើល្អក៏នៅធ្វើបុណ្យពេលដែលខ្លួនឈឺក៏នៅតែធ្វើបុណ្យអញ្ចឹងរតនាព្រះសង្ឃចង់ស្ដាប់ពធបើនិយាយភាសាយើងសាមញ្ញតែគេហៅថាសូត្រកាវតាណាសូត្រកាវតាពេលដែលព្រះសង្ឃមុនមកដល់ហើយព្រះសង្ឃលោកគង់ជុំវិញសូត្រដូចយើងស្រុកយើងនឹងអញ្ចឹងហើយលោកសួរថាធម្មិកឧបាសកញោមចង់ស្ដាប់ធម៌អីចង់ស្ដាប់សូត្រមួយណាធម្មិកឧបាសកគាត់ថាលោកម្ចាស់សពតិស្វាជាយប្រសូតមួយណាធម៌មួយណារតនាចោះអញ្ចឹងលោកក៏ធ្វើកិច្ចកម្មវិធីសូត្រណាសូត្រធម៌ដែលយើងហៅថាធម៌ចម្រើនបជនដោយព្រះអង្គឡុងចន្ទថាមិនអញ្ចឹងប៉ុន្តែគ្រាន់តែកន្លែងខ្លះធ្វើខុសគ្នានៅក្នុងកពីដីកាលោកគ្រាន់ថាបញ្ជាក់ថាឲ្យគង់ជុំវិញនោះសូត្រប៉ុន្តែមកដល់សម័យបច្ចុប្បន្នគេជាបែកបែកយ៉ាងម៉េចគេហៅវតិសីមាព្រំដោយព្រះអង្គឡុងចន្ទថាថាអញ្ចឹងគេកំងអង្គនេះសូត្រធម៌នេះអង្គនេះសូត្រធម៌នេះអង្គនេះសូត្រធម៌នេះហើយក្នុងមួយពេលលេសូត្រធម៌ទាំងអស់គ្នាឧទាហរណ៍បើលេង6 10អង្គទាំងស្ដាប់មួយណាយកមួយណាទៅញោមញោមអើយញាតិញោម លោក6 10អង្គឲ្យសូត្រពេលតែមួយធរខុសគ្នាហើយមិនដឹងមួយណាសូត្រធរអីមួយណាសូត្រធរអីទៅហើយញាតិញោមមួយចំនួនអត់ដឹងស្មើលោកឆ្លោះគ្នាទេណាមែនទេញោមចុះបើសូត្រធរខុសគ្នាមួយសូត្រធរនេះមួយសូត្រធរនេះអាហ្នឹងក៏មានជំនឿថាវាជ្រះជាងាយអាយុវែងតែនៅក្នុងកពីដីកាលោកគ្រាន់តែឲ្យស្វាតជាយនៅប្រសូតណាដែលលោកម្ចាស់ពេញចិត្តអញ្ចឹងលោកសូត្រស្វាតជាយពធធម្មិកោបាសកពេលដែលស្វាតជាយប្រសង់កំពុងតែស្វាតជាយគាត់ជ្រះថ្លាជាមួយគុណបរតនត្រ័យស្រាប់តែអានិសង្សដែលគាត់ធ្វើទានតាំងពីក្មេងមកញោមទេវតាហ្នឹងគេយករាជរដ្ឋពីឋានលើយកមកយកគាត់កំពុងតែស្ដាប់ធម៌ហ្នឹងញោមឃើញទៅភ្នែកស្រស់ប៉ុន្តែកូនចៅសាច់ញាតិអីគេមើលមិនឃើញទេគាត់មើលឃើញតែម្នាក់ឯងគាត់ប្រស្រ័យតាក់ទងជាមួយនឹងទេពតាថាឥឡូវហ្នឹងយើងមកយកអ្នកឯងទៅឋានលើហើយទៅសោយផលបុណ្យរបស់អ្នកឯងហើយមកអ្នកឯងរៀបខ្លួនហើយឬនៅអញ្ចឹងធម្មិកោបាសកហ្នឹងថាគាត់មិនទាន់បានរៀបចំខ្លួនទេគាត់កំពុងតែស្ដាប់ពធចាំឲ្យគាត់ស្ដាប់ធម៌ចប់សិនហើយទេវតាហ្នឹងគេថាអត់ទេត្រូវតែយកអ្នកឯងទៅអញ្ចឹងគាត់ស្រែកថាឈប់ឈប់ឈប់ភិក្ខុសង្ឃដែលកំពុងតែស្វាជ័យពធស្មានតែធម្មិកោបាសកឲ្យលោកឈប់លោកឈប់សូត្រទៅលោកឈប់សូត្រតាមពិតធម្មិកោបាសកលោកឲ្យទេវតានោះថាឈប់កុំអានយកគាត់ទៅឲ្យគាត់ស្ដាប់ធម៌សិនហើយលឺសូត្រថាឈប់ឈប់ឈប់លោកនេះឈប់សូត្រអូបែកកលែងចង់ស្ដាប់ធម៌ឯងហើយវិលទៅវត្តដល់លីងទៅធម្មិកោបាសកនេះអាឡ័យឲ្យចរចាជាមួយទេវតាងាកខ្លួនទៅវិញស្រាប់លោកទៅវត្តមកហើយសួរកូនថាចောက်កូនចាស់មុនទៅណាអស់ហើយអញ្ចឹងលឺកូនឆ្លើយថាចុះលឺពុកថាឈប់ឈប់ឈប់លោកស្មានតែពុកឲ្យឈប់សូត្រលោកទៅវត្តអស់លីងទៅតាមពិតធម្មិកោបាសកហ្នឹងគាត់កំពុងតែចរចាជាមួយនឹងទេវតាថាកុំអានយកគាត់ទៅអីឲ្យគាត់នៅស្ដាប់ពធសិនទៅអ្នកដតីទៀតដែលគេយល់ខុសគេមើលមិនឃើញដោយព្រះអង្គឡុងចន្ទថាមិញលោកថាអញ្ចឹងអ្នកដតីមិនដឹងអាចថាយើងជឿមង្គលភ្ញាក់ផ្អើលប្តេផ្ដាស់រឿងអបិយជំនឿអញ្ចឹងធម្មិកោបាសកដូចគ្នាអញ្ចឹងគាត់ថាទេវតាមកយកគាត់ទៅប៉ុន្តែមនុស្សដតីគេថាអត់ជឿធម្មិកៈនឹងចេះតែថាល្វើល្វាយរៀបមិនដាច់ខ្យល់ទៅគាត់ល្វើល្វាយតែធម្មិកៈហ្នឹងគាត់ថាមិនមែនទេគឺឃើញភ្នែកទាំងស្រស់អញ្ចឹងគាត់ថាឥឡូវបើអ្នកឯងមិនជឿទេអ្នកឯងរើកំឡងផ្កាដែលដាក់ថ្វាយព្រះពុទ្ធរូបអ្នកឯងបោះឡើងទៅលើបោះទៅនៅខាងលើហ្នឹងមានរាជរដ្ឋមួយចាំទទួលធម្មិកោបាសកបើសិនជាលើនឹងអត់មានទេពតាអត់មានអីមែនបោះកំងផ្កាឡើងលើទៅអត់ទើទេតែបើបោះទៅទើនឹងមានន័យថាលើនឹងមានអីស្រាប់តែពេលបោះកំងផ្កាឡើងទៅលើទើចំឲ្យរាជរដ្ឋដែលមកយកធម្មិកោបាសកនឹងមែនញោមអើយមើលអត់ឃើញរាជរដ្ឋទេប៉ុន្តែកំងផ្កានៅទើលើហ្នឹងអត់ព្រមជ្រុះមកក្រៅអញ្ចឹងមនុស្សដតីហ្នឹងបានគេថាអូអញ្ចឹងទេវតាមកយកធម្មិកោបាសកនឹងមែនពេលដែលមនុស្សម្នាទូទៅគេជឿថាអូរឿងប៉ុនបាបអីទេវតាមកយកគាត់បានមែនពិតប្រកបមែនអញ្ចឹងទៅគេលែងដេញដោលធម្មិកោបាសកនោះគាត់ផុតកម្មផុតពេលទៅគាត់បានលាធ្វើកាលមរណៈទៅនិយាយពេលដែលគាត់ធ្វើកាលមរណៈនោះគាត់តកើតនៅឋានសួគ៌ឯណោះញាតិញោមពុទ្ធបរិស័ទរឿងនឹងវែងថ្មនិយាយខ្លីៗសំណុកយល់ភិក្ខុទាំងឡាយពេលដែលវិលមកដល់វត្តវិញព្រះពុទ្ធជាម្ចាស់ព្រះអង្គលោកដឹងនិស័យមនាលភិក្ខុទាំងឡាយអ្មីទៅធម្មិកោបាសកស្ដាប់ពធហើយយ៉ាងម៉េចដែរមកពុទ្ធព្រះអង្គដល់ចម្រើនសូត្រធម៌បានតែពាក់កណ្ដាលធម្មិកោបាសកឲ្យឈប់យ៉ាងខ្ញុំព្រះអង្គទាំងឡាយវិលមកវត្តវិញមកព្រះពុទ្ធជាម្ចាស់ព្រះអង្គលោកប្រកាសសម្ដែងថាមនាលភិក្ខុទាំងឡាយពេលដែលធម្មិកោបាសកឲ្យឈប់នេះមិនមែនឲ្យអ្នកទាំងឡាយឈប់សូត្រធម៌ទេគឺខាត់ទេវតាកំអានយកគាត់នឹងទៅញោមអើយយ៉ាងបានព្រះពុទ្ធព្រះអង្គសម្ដែងនៅពគាថាប្រពចំពោះភិក្ខុដែលតាក់ទងជាមួយនឹងអ្នកដែលមានសទ្ធាធ្វើបុណ្យណាអ្នកដែលមានសទ្ធាធ្វើបុណ្យដូចញាតិញោមអញ្ចឹងថ្ងៃនេះអញ្ចឹងព្រះអង្គលោកបានសម្ដែងថាអិធមោតតិបិចមោតតិកតបញ្ញោឧបយដ្ឋមោតតិសោមោតតិសោបមោតតិទិស្វាកម្មវិសុទ្ធវិសុទ្ធមៈតោបុគ្គលអ្នកដែលធ្វើបុណ្យរមែងរីករាយនៅក្នុងកាលពីរនៅក្នុងបច្ចុប្បន្នកាលមួយនៅក្នុងបរលោកមួយការរីករាយទាំងអស់នេះគឺកើតចេញអំពីសេចក្តីបរិសុទ្ធព្រោះឃើញនៅអំពើល្អរបស់ខ្លួនព្រោះបានត្រេកអរនៅអំពើល្អដែលខ្លួនបានធ្វើអញ្ចឹងញាតិញោមថ្ងៃនេះកូនចៅធ្វើបុណ្យចម្រើនបជនផងបច្ច័យ4ផងដាពុស្នាផងគឺដើម្បីអីដើម្បីបានជាបញ្ញបណ្ណាការឲ្យបុណ្យនឹងជួយញាតិជួយញោមជួយអ្នកដែលនៅរស់នឹងផងជួយអ្នកដែលបានចែកឋានទៅកាន់លោកខាងមុខផងអ្នកដែលចែកឋានទៅកាន់លោកខាងមុខក៏បានសុខអ្នកដែលមានបជនរស់នៅសប្តាហ៍ថ្ងៃនេះក៏បានសុខហើយបានអាយុវែងដូចគ្នាអនុមោទនា សិលជាស្ពានឯទានជាស្បៀងធ្វើល្អឲ្យទៀងវាលែងបាបកុំទុកគេឈ្មោះក្លិនឆ្អេះឆ្អាបដែលសល់ពីបាបខ្លួនឯងធ្វើអនុមោទនាតទេសនាអាត្មាទាំងពីរព្រះអង្គលើកឡើងមានការលើកខ្វះប៉ះពាល់យ៉ាងណាសូមការខន្តីអភ័យទោសប្រម៉ែប្រមុំពូផ្ដុំបុណ្យកុសលជូនចំពោះបុព្វការីជនរបស់ម្ចាស់ទានដែលមានឧបាសកដិនលំហេងហៅតាកម្មាស់ដែលបានចែកឋានទៅកូនចៅទាំងអស់គ្នាមានសទ្ធាធ្វើបុណ្យថ្ងៃនេះបុណ្យកុសលជួយញាតិញោមសណ្ដោងមានខានបលោកបានទៅកើតក្នុងសុគតិភពរួចផុតទុក្ខកំបីខាននិងម្យ៉ាងទៀតបើលោកបានទៅកើតក្នុងសុគតិភពហើយងាកក្រោយឲ្យផុសសត្វសារកាដល់កូនដល់ចៅដែលមានជីវិតរស់នៅបានប្រកបប្រកបជួបប្រទះតែសុខហើយនឹងចម្រើនម្យ៉ាងទៀតជូនបុណ្យកុសលដល់ញោមប្រុសញោមស្រីដែលកូនចៅបានធ្វើបុណ្យចម្រើនបជនបច្ច័យ4នឹងដាពឹស្ដាជូនដល់អំណាចបុណ្យកុសលសូមជួយទ្រទ្រង់បីបាច់ថែសារការពារញោមបានជួបប្រទះតែសុខហើយនឹងចម្រើនជាពិសេសសូមឲ្យមានបជនមាទីខិយុយានយូរកម្លាំងបលាំងខ្លាំងក្លាបញ្ញាវៀងវៃនៅតែជាមលុបដល់តិចរបស់កូនចៅចំណេញនិរន្តររៀងទៅព្រោះជូនពរញាតិញោមជាកិត្តិយសទាំងអស់គ្នាបានស្ដាប់ពធទេសនាការជាតិណានាជួមព្រះច្បាប់ពធសុខភាពល្អអាយុវែងអនុមោទនាតទេសនាថ្វាយនៅពីព្រះអង្គលើកឡើងមានប្រមាណប៉ុណ្ណេះសំតាមពេលវេលាអេវ៉ាំង សែន មួយផ្លែ1ម៉ោងហើយផ្លែ 1ម៉ោងហើយ 1ម៉ោងណា បតមង្កេនវន្ទេហੰកាតបាំងសងវរតតមាពុទ្ធយានិកាវតោ